ចតរោធម្មវត្តន្តុ អយុវណ្ណោ សុខัง ពលัง សូម ប្រគេនពរ និង ចម្រើន ពុទ្ធពរ ទាំង 4 ប្រការ អយុ សូម ឲ្យ ប្រគុណ ជា អង្គ ម្ចាស់ និង ញោម ញាត មាន អយុ វែង ជាង 100 ព្រះ វស្សា វណ្ណៈ សម្បល កាយា រលឺ ប្រលោម ភ្លឺ ព្រិច ដូច ពេជ្រ រះ ស្មី ព្រូង សមោច វា តោង រមៀល ធ្លាក់ សុខៈ ឲ្យ សុខ ទាំង ផ្លូវ កាយ សប្បាយ ទាំង ផ្លូវ ចិត្ត ឥត មាន ឧបសគ្គ ទុក្ខ សោក មោះ មី ភ័យ អសន្ន អន់ ក្រ ពលៈ សូម ឲ្យ មាន កម្លាំង ខ្លាំង ប្រៀប ដូច ជា ទំរី សា ខ្លាំង ទាំង យាយ ខ្លាំង ទាំង តា ខ្លាំង ទាំង អាចារ្យ ខ្លាំង ទាំង ដូន ជី ខ្លាំង ទាំង នារី ខ្លាំង ទាំង បុរស ខ្លាំង ទាំង កហស ខ្លាំង ទាំង ប្រសង និមន្ត អញ្ជើញ ទៅ ទី ណា ក៏ សុខ សប្បាយ សុខ កាយ សប្បាយ ចិត្ត ឥត មាន ឧបសគ្គ គ្រោះ ថ្នាក់ កលាប់ ភ្លូក ធ្វើ ដំណើរ តាម ទឹក តាម ទូក កុំ ឲ្យ លង់ កុំ ឲ្យ លិច ធ្វើ ដំណើរ ទៅ បារាំង អាមេរិក កុំ ឲ្យ ធ្លាក់ យន្ត ហោះ ពោ ទាំង 4 ប្រការ នេះ ចម្រុង ចម្រើន កើត មាន គ្រប់ ទិន ទិវា រាត្រី ដល់ ប្រគុណ ជា អង្គ ម្ចាស់ និង ញោម ញាត ពុទ្ធ បរិស័ទ ទាំង ឡាយ សមណ គ្មាន មនុស្ស មនុស្ស ច្រើន ណាស់ អាត្មាមកដល់មិញនឹងលឺលោកសួរដែរសួរថាញោមញាតដែលស្គាល់ប្រភៈលោកគ្រូសានភិរេតអីអត់ប្រភៈដូចតមុកអញ្ចឹងឯងញោមញោមញោមគាត់ជួបអាត្មាគាត់ខ្លះថាអញ្ចឹងថាលឺតែសំឡេងខ្លះថាកណាឃើញតែដេកគុណតាមពលូធូធ្លាប់តែស្ដាប់ដេកគុណតាមពលូធូរាល់ថ្ងៃហើយខ្លះថាឃើញតែតាមបោះស្បុក ឥឡូវថ្ងៃនេះឃើញ ទាំង រស់ ហ្មង មក ទាំង មុខ ទាំង មាត់ ទាំង យមោះ ឃើញ អាត្មា ហើយ ប្រយ័ត្ន អន់ បាយ ល្ងាច ប៉ អាត្មា ភាព ជា លើក ទី 1 ដែរ បាន មក ដល់ ទី ទឹក ដី កន្លែង ញោម ញាត នេះ ដោយ សារ អាត្មា មិន សូវ បាន នៅ ក្នុង ស្រុក ចេះ តែ ចេញ ទៅ ក្រៅ ម្លោះ ហើយ យូ យូ ទៅ វា មិន ទៅ បាន កាន់ សភៅ ធរ សភៅ អា វា ចង់ ភ្លេច អស់ ទៅ ទៀត បើ អញ្ចឹង មក សម្ដែង ធរ នេះ រ នឹក បដា ទេ លើស លួស ខ្វះ ខាត បត់ បាត អក្ការៈ ចាញ់ ជាអ្នក បាលី សេចក្តី បក ប្រែ កែ សម្រាយ អត្ថាធិប្បាយ ត្រង់ ណា ខ្វះ ចន្លោះ ខុស ឆ្គង មេត្តា ប្រគុណ ជា អង្គ ម្ចាស់ និង ញោម ញាត សន្តោស ប្រោះ បណៃ អស្ចារ្យ អភ័យ ទោស ឲ្យ ផង ព្រោះ ក៏ដោយ មិន ព្រោះ ក៏ដោយ ជ្រុល ខ្លួន ចូល អង្គុយ មក ប៉ណ្ណឹង ហើយ ធ្វើ មុខ ធ្វើ មាត់ ឲ្យ ដូច កំពុង ទៅ ព្រោះ ចឹង ទៅ លើក ទឹក ចិត្ត លោ ស្ដាប់ យល់ ក៏ដោយ មិន យល់ ក៏ដោយ ធ្វើ មុខ ធ្វើ មាត់ ឲ្យ ដូច ទៅ កំពុង យល់ ចឹង ទៅ កុំអាល ឡើង ចោល ទៅ ពីក ទៅ ពីស អី នាំ លោក បែក អារម្មណ៍ ស្ដាប់ បាន ដែរ មិន បាន ក៏ដោយ អង្គុយ ធ្វើ ដូច ទៅ កំពុង ស្ដាប់ បាន ណាស់ ទៅ លោក នោះ វា មាន កម្លាំង ចេះ ទៅ ប៉ាត់ ប៉ាច់ ចឹង ទៅ ដែរ ហើយ បើ បាន ញោម ញាត យល់ ព្រម តែ ប៉ុណ្ណេះ អាត្មា នឹង សម្ដែង ទៅ តាម ការ ចេះ ចាំ តិច ទួច ស្ដួច ស្ដើង ប៉ាង រ៉ាង ប៉ាយ រៃ វសា ខ្ចី វ័យ ក្មេង សម្លេង ក៏ វា មិន តាន់ ល្អ ក៏ វា មិន តាន់ ស្រឡះ ចេះ តែ ផ្ដាស់ សាយ ផ្ដេស ផ្ដាស់ ប្រមាណ ថ្ងៃ ហើយ បើ អញ្ចឹង ទេ សូម ញោម ញាត អនុគ្រោះ នឹង សម្ដែង តាម ពេល វេលា គ្រា នេះ ឯង សូម ប្រគេន ពរ និង សូម ចម្រើន ពរ នមោតស្សភិគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិគវតោអរហតោសម្មាសម្ពុទ្ធស្សសូមលើកហត្ថាប្រណម្យបង្គំគោរពនមស្ការថ្វាយចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរព ដើម្បីកើតកើនចម្រើនជាពោជ័យដល់យាយដល់តាដល់អាចារ្យគណៈកម្មការសប្បុរសជនដូនជីនារីបុរសប្រុសស្រីទាំងអស់ដែលបានមានសទ្ធាជ្រះថ្លាអញ្ជើញមករួបរួមជួបជុំគ្នាប្ររព្ធនៅកម្មវិធីបុណ្យឆ្លងកត់នៅក្នុងវត្តបឹងប្រៃវត្តបឹងប្រៃដែលស្ថិតនៅក្នុងសង្កាត់ពនសាំង ខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញឥឡូវមិនពេញដែរណាញោមណាកាលពីប្រមាណឆ្នាំមុនវាលស្រែឥឡូវមិនពេញដែរបាទ
ព្រមទាំង ទី25ខែមករាឆ្នាំ2020 រៀបរាប់ឈ្មោះមិនអស់ដោយសេចក្តីសង្ខេបបែបខ្លីតែប៉ុណ្ណេះសូមទេវតាជួយចារឈ្មោះទាំងនេះដាក់ក្នុងក្រាំងមាសក្រាំងប្រាក់ដាក់ផ្ញើបញ្ជូនទៅសកទេវរាជស្ដេចទេវតារៀបចំទីកន្លែងវាមានឋានរងចាំទទួលព្រមទាំងចាត់ចែងកូនចៅនាយទាហានចុះមកតាមយាមកាមថែរក្សាការពារឲ្យញោមញាតិទាំងអស់គ្នាបានសុខបានចម្រុងបានចម្រើនប្រះចាក់ សារពើជំងឺឈឺអពាតបៀតបៀនលហិតលហើយចុកដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺទសៃឈឺទសូងឈឺលោងឈឺតកៀកបោសបោមកំពកអលោកកែវអលោកព្រះខ្លុងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើសឈាមលើសខ្លាញ់លើសស្កកងខ្សែប្រែប្រាស់ផ្លាស់ចេញជំងឺទាំងឡាយអលក្ខចេញពីរូបរាងកាយឲ្យអស់អលក្ខចោលនឹងវត្តនេះត្រឡប់ទៅវិញយកតែបន់យកតែកសលទៅឲ្យបានអាយុវែងសុខភាពល្អទាំងអស់គ្នាដូចសេចក្តីប្រាថ្នា ឥតតោបរង្ធម្មទេសសាមិដតីពិបត្តិនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកសម្ដែងដោយសារកម្មវិធីជាកម្មវិធីបន់ឆ្លងកត់ដូច្នេះអាត្មាភាពនឹងសម្ដែងអំពីរឿងកត់កត់នឹងដូចញោមញាតិហៅថាផ្ទះហៅថាគេហឋាន ហៅថាវិលាហៅថាភូមិគ្រឹះហៅថាជំរកហៅថាខ្ទមកន្លែងដែលដេកកន្លែងដែលនៅហៅថាកុដក្នុងព្រះពុទ្ធសាសនាគេហៅតែមួយម៉ាត់ទេគឺសេនាសនៈសេនៈនិងអាសនៈសេនៈទីដេកអាសនៈទីអង្គុយទីណាដេកអង្គុយបានហៅថាសេនាសនៈកុដនឹងវារាប់បញ្ចូលក្នុងសេនាសនៈ ជីវិតមនុស្សសัตว์លើភពផែនដីនេះតែកើតឡើងហើយត្រូវពឹងសេនាសនៈបានជាលោកថារីឯមូលវាពឹងកលឹងរីឯត្រង់វាពឹងបតតចរិយាពឹងសម្ពុតបរិសុទ្ធពិតពឹងសិលសត្វថ្មាតពឹងសត្វរួយសាច់សត្វស្អុយពឹងបិលមង្គលការពឹងពពិលឯសិលពិតពឹងទៀនរីឯព្រះសង្ឃពឹងវិន័យសត្វភពត្រៃពឹងធរណីសេនាពឹងរិទ្ធីឯអ្នកជីពិតពឹងវត្ត អញ្ចឹងសត្វភពត្រៃពឹងលើធរណីកើតឡើងមកហើយត្រូវមានកន្លែងនៅកន្លែងនៅធំជាងគេគឺធរណីដើម្បីឲ្យសាសនានេះរុងរឿងឋិតថេរជ័យកាលនៅបានសាសនានេះក៏ត្រូវមានទីកន្លែងសម្រាប់ជ្រកដែរណាញោមញោមមានផ្ទះមានសំបែងបើសិនជាសាសនាអត់មានផ្ទះមានសំបែងសាសនានៅតែក្នុងចិត្តយើង ដោយអ្នកខ្លះថាសាសនានៅតែក្នុងចិត្តអត់មានទីកន្លែងទៅយើងស្លាប់ទៅបាត់សាសនាអស់ដែរអញ្ចឹងតើលោកមានកន្លែងតម្កល់សាសនាបានអ្នកសិក្សាស្រាវជ្រាវគេថាអញ្ចេះគេថាដើម្បីឲ្យពុទ្ធសាសនាយើងឋិតថេរនៅប្រទេសណាមួយរុងរឿងរីកចម្រើនទៅបានតើសាសនានឹងឯងថែរក្សារបស់6យ៉ាងនឹងស្អីខ្លះញោមចាំរាប់មើល ទី1ពុទ្ធសាសនដ្ឋានគឺទីកន្លែងសម្រាប់សាសនាពោលគឺទឹកដីវត្តទាំងមូលបើអត់មានដីសម្រាប់ធ្វើវត្តទេមិនដឹងថាសាសនាតាំងនៅទីណាទី2ពុទ្ធសាសនវត្ថុវត្ថុសម្រាប់សាសនាមានកុដមានសាលាមានព្រះវិហារមានព្រះបដិមាមានពពុទ្ធិព្រឹកទាំងអស់នឹងហើយទាំងលបងទាំងខ្លោងទ្វារមានរចនាបថសម្គាល់ថាវត្តពុទ្ធសាសនាអញ្ចឹងទី2វត្ថុពុទ្ធសាសនវត្ថុ ទី3ពុទ្ធសាសនបុគ្គលតើតមានមនុស្សនឹងជឿបើមានតែវត្តមានតែវាមានតែសាលាមានតែពហិគ្រប់គ្នាមិនមកសាសនាក៏មិនរុងរឿងដែរបើអញ្ចឹងតើតមានមនុស្សនឹងជឿហៅថាពុទ្ធសាសនបុគ្គលឬពុទ្ធសាសនិកជន
ទី 4 ពុទ្ធសាសនបដិបត្តិ បើមានមនុស្សមកហើយប៉ុន្តែមិននាំគ្នាដើរតួទេបដិបត្តិទេវាអត់រីកចម្រើនទេតលមានអ្នកខ្លះមកដើរតួធ្វើប្រសង់អ្នកខ្លះដើរតួធ្វើអាចារ្យអ្នកខ្លះដើរតួធ្វើដូនជីអ្នកខ្លះកាន់សីល 5 ចាំសីល 8 អានឹងបានសាសនានឹងទៅរួចហើយញោមមើលក៏ដែរហើយមួយទៀតទី 5 គេហៅថាពុទ្ធសាសនវិធីត្រូវមានវិធីទាំងអស់រក្សាវិធីរបស់សាសនានេះឡើងវិញទាំងអស់ តាំងពីចេញវស្សាតាំងពីចូលវស្សាតាំងពីចូលឆ្នាំភ្ជុំបិណ្ឌកឋិនបុណ្យផ្កាវេដាកោជុកបុស្សនិមិកកបោជាវិសាកបោជាជាដើមដែលជាវិធីរបស់សាសនាយើងអញ្ចឹងមានន័យថាចង់ឲ្យសាសនារុងរឿងញោមញាតកំបោះបងវិធីយើងចោលត្រូវមកថ្ងៃសិលថ្ងៃចេញវស្សាចូលវស្សាមិកកបោជាវិសាកបោជានាំគ្នារក្សាវិធីរបស់យើងឡើងវិញ ឯទី 6 ពុទ្ធសាសនធម៌តតើមានការផ្សព្វផ្សាយព្រះធម៌នឹងឲ្យចូលក្នុងចិត្តក្នុងសតិអារម្មណ៍របស់ញោមញាតបើសិនជាញោមញាតអត់មានធម៌នៅក្នុងខ្លួនទេវត្តយូរយូរទៅលែងអើទៅហើយបើដូច្នេះហើយសាសនានឹងវាបាត់បង់អញ្ចឹងប្រមួយយ៉ាងហ្នឹងចង់ក្រោយគឺពុទ្ធសាសនធម៌នឹងគឺឲ្យរៀនធម៌ស្ដាប់ធម៌ទាំងអស់គ្នាទៅបានថែរក្សាសាសនាបាន យើងសង្កេតឃើញពីខាងដើមមកថាពុទ្ធសាសនាឋានគឺទីកន្លែងសម្រាប់សាសនាទីកន្លែងសម្រាប់សាសនានេះពេលដែលត្រាស់ដឹងដំបូងព្រះពុទ្ធលោកទ្រង់បំបួសបានភិក្ខុសង្ឃ 60 អង្គពេលនោះមិនទាន់អនុញ្ញាតឲ្យមានវត្តមានកុដិមានសាលាអញ្ចឹងទេភិក្ខុសង្ឃក៏នៅតាមព្រៃតាមនិស័យអ្នកបួស ដែលព្រះអង្គទ្រង់ទូលមានដូចយើងធ្លាប់ដឹងនៅក្នុងអនុសាសនៈ 8 យ៉ាងចំពោះអ្នកដែលបួសថ្មីនោះរុក្ខមូលសេនាសេនាំងនិស័យយបពជាតតទេយវជីវង្សាហោករណយោអ្នកបួសហើយត្រូវអាស្រ័យដើមឈើគល់ឈើមលប់ឈើជាទីសេនាសនៈដរាបដល់អស់ជីវិតបណ្ឌិយានលោកពុទ្ធជនាំងនិស័យយបពជាតតទេយវជីវង្សាហោករណយោ អ្នកបួសហើយត្រូវអាស្រ័យចង្ហាន់បិណ្ឌបាតកើតឡើងដោយសារការដើរបិណ្ឌនឹងអស់មួយជីវិតហាប៉ាំងសកលជ័យវរាំងនិស្សាយបពជាតតទេយវជីវង្សាហោករណយោអ្នកបួសហើយត្រូវអាស្រ័យសម្ពុតបាំងសកលគឺសម្ពុតដែលគេបោះចោលបលៈបលុះដោយធូលីដីឬក៏សម្ពុតគេគ្របខ្មោចយកមកបោកគក់ចលក់ដានដេរធ្វើស្បង់ស្បៃត្រៃជាពោប្រើប្រាស់ដរាបដល់អស់ជីវិត ពតិមតភេសជ្ជៈនៃសាយបពជាតតទេយវជីវង្សាហោករណយោអ្នកបួសហើយត្រូវអាស្រ័យឆានឆ្នាំដែលត្រាំដោយទឹកមោតគឺទឹកនោះហុំគូខ្មៅត្រាំរិចដីផ្លៃក៏បាញ់តកោសមកទួតព្រៃអីទៅយាយយាយហូបទៅចាំសាច់ដរាបដល់អស់ជីវិតនេះនិស័យដើមដំបូងប៉ុន្តែបើយើងស្ដាប់តែប៉ុណ្ណឹងសិក្សាតែប៉ុណ្ណឹងអត់រៀនតទៀតឆ្លោះគ្នាហើយឆ្លោះគ្នាថាម៉េច ឆ្លោះគ្នាថាយីលោកឥឡូវមិនក៏នៅសត្វវិលាកតមិនក៏នៅសត្វកតថ្មព្រោះព្រះអង្គអ្នកបួសឲ្យនៅក្នុងព្រៃទេតាថាពីដំបូងឲ្យនៅក្នុងព្រៃមែនប៉ុន្តែព្រះអង្គអនុញ្ញាតអតិរេកលៀបបើមានគេកសាងមានវិហេរោប្រសាទោអត្តយោគោហមយ៉ាងគុហាទទួលនៅបានទាំងអស់ ប្រសាទោវិហេរោអត្តយោគោហមយ៉ាងគុហាប្រសាទោអ្នកណាកសាងប្រាសាទប្រគេនលោកឲ្យទទួលក៏អាចលោកនៅបានដែរវិហេរោអ្នកណាកសាងវត្តមានកុដិសាលាព្រះវិហារប្រគេនលោកក៏លោកទទួលនៅបានដែរអត្តយោគោអ្នកណាកសាងរោងអត្តយោគៈអានឹងក៏អាចនៅបានដែរអញ្ចឹងណាហើយហមយ៉ាងរូងគុហា គូហៀដែលកើតឯងក្តីគេធ្វើក្តីក៏នៅបានដែរហមយ៉ាងហើយគូហៀហមយៈកត់ពាក្យថាហមយៈគឺរោងដ៏ប្រណិតដ៏ប្រសិទ្ធដែលយើងមាននៃសពថ្ងៃហៅថាវិលាកត់នឹងឯងគឺកត់ដែលគេកសាងដោយផ្ចិតផ្ចង់អានឹងក៏លោកទទួលនៅបានដែរអត់ខុសទេគេជ្រះថ្លាតែគេពេញចិត្តហើយដូចខ្លួនយើងអញ្ចឹងតែយើងពេញចិត្តហើយឡានថ្លៃប្រមាណក៏យើងហ៊ានទិញជិះប្រអួតគេដែរមកពីយើងពេញចិត្ត រួចដល់តែអ្នកស្រុកអ្នកកាន់ពុទ្ធសាសនាតែគេពេញចិត្តនឹងលោកវត្តអង្គណាគេធ្វើកត់ឲ្យលោជាងផ្ទះរបស់គេពីព្រោះកត់ពីដើមច្រើនតែសេដ្ឋីសេដ្ឋីអ្នកធ្វើស្ដាច់អ្នកធ្វើរួចស្ដាច់ឬក៏សេដ្ឋីមិនមែនម្នាក់ឯងទេរួមគ្នាទៀតបើអញ្ចឹងវាត្រូវទៅលើផ្ទះខ្លួនឯងចុងហើយអញ្ចឹងពាក្យថាវិលាកត់នឹងនៅស្ទើរទៀតមិនតាន់ទេពីព្រោះហមយៈអីហ្នឹងតែគិតទៅតាមបល័យទៅពីដើមគេសិតតែមានរចនាបថក្បាច់
kêu sức tự ý nà nây rồi bọc mình tâm lấy ná chẳng ai tự tôn nơi bán công rí côn nây à nâng sự thiê chỉ rẻ thà chẹp nhô mà ai bà vọt đàm tự bồn lói về chân hồi chừng hành bánh à bát chẳng đẹp bù hoi trâu thà à sài chừng hành bánh à bát mà chỉ vứt bánh à bà ông ạ à, nhát ạ à, tự rê kê liếp tiết ai bà miên kê thuê chừng hành bà kênh tự tùl cho bà miên kê nì môn ơi tây chăn tự tùl cho mình bạch tự bánh có bàn đài miên bà nhát thôi có miên ạ à, nụ nhát hoa sâm bột chay vo chẳng đai ỏi prau sâm bột chay vo bang school rưa pi phno khmoy ki krob khmoy ki krob sop pantae ba san chi mien ki thveu chi atrey ke chay vo pakein tutuol prau ban dae no anunyat ta hoy thnam chẳng đai ỏi tram thnam doy tuk mot chan teu pantae ba san chi sop thngai ki pakein tang pi paracetamol tylenol advil aspirin kinin kinicrin rinifong tutuol chan choh ot ay te anang anunyat hoy phesechea samrab ka pia tro trong chivit tang pi preng khchol mongtol asne tuk sro ovantin cafe tuk tae ay pakein lok chan ban dae inchang man men tha ta tuk mot ma muk ai na anunyat alau vel ma dol senasana vinh pravat paphop daem yom hai pa ong trah dang thmey thmey neu khnong krong rieche krus bhikkhu sang da ban bua hoy nang lok te neu tam tam prey tam kapot prey doch sat ton sahai chang ai thngai thai neak mien mneak neu khnong krong rieche krus noh ban chanh tamnao pi pteah teu prey srap te pteah khoeng bhikkhu sang kong lapat lapai neu tam prey ko su lok tha lok mchah kong neu kalai na ma ong chol tha athma neu kalai ni ma ong tha athma neu kalai noh ha hay nơi khnong prey chăng anh thằng nơi khnong prey chăng chăng sẽ thầy nó có cật thà họ cho bờ mệt liền mệt ở lâm tu tâm cho bờ bờ thẹn một từ chia mệt liền mệt chụp ấy từ ta lục từ chụp cầu này na mạch từ sang à mạch ấy à mạch ngọt hơi bờ bạn á mình xua thế chăng cọt có chia thà cọt chong co sang cọt bờ kinh lục phần tai bờ ông mình toàn miền an được nhát bị khẩu sóng của mình hiền từ tua sẽ thấy nó có thể xong anh ở nhà vì bây giờ đang bây co sang cốt đôi bọn ông tham mạnh chân bởi mình kì chỉ đẹp là co sang cốt từ tuần này cho sẽ thấy nó bàn chỉ đẹp là thua bàn cốt hốc sắp cốt nhầm hai thà hốc sắp vì hia hốc sắp cốt rưu hốc sắp non hốc sắp cả lại rưu thà hai thà hốc sắp tốt của bàn này cốt thua bàn hơi ni môn bị khổ xong màu bà kênh ở cùng nữ bà ông anh nhát bị khổ xong ai cùng nơi ban bần tay quật mình đang về thả mạch bởi về bà kia nói đạch từ lúc tới cơ lô lúc sắc tới rút cho tới tam tới hãy về bà kia nói đạch tới cơ lô lúc lúc ai tới nẹ đồ tì tới chỉ cầm một sức bỏ lô cũng chẳng bán bà ông anh nhát mùi tiết thả ai về quật nâng chia cơ rụ phoan chia ra bỏ xong tiền phùm bày tư chia ra bỏ xâm bát sạc xa nà ọt miền chia ra bỏ bà cô là nà mùi tê chia bỏ xong tiền phùm bày tư ai miền sức nơi bán chia xâm bát xong ban về tới cao chỉ cốt co sang môn kê khnong sớm mai ca nó ấy học sập cài học sập khnong rồi học sập về hè nằng chỉ đặt là thu bon rồi ngay nơi ai còn xa và thấy nó anh ta thà bận cả sẽ thấy rosi tầm nẹt tầm nong chỉ môi sẽ thấy nơi đây chỉ cứ nâng tay tay mà đặt tầm nênh tinh đô vì nắng nhôm nà ta đo đây chỉ cứ khơi nhé sanam con à tê cái bò cái hồn pleasure tăng vì sớm mai bây giờ nó tôi là lỡ à pleasure nâng phun สนามกองอาเตบอกันทมอลังกะฮงกะฮงกีทูลบองแข็งตุกอายังมือทันนั่งไงสมัยเปรียดได้เศรษฐีจำนวนพิสมัยเปรียดดักตำแหน่งปีเรียจะกลืนมลุนสลบจันเลยนะอาณาธบันนกะเศรษฐีมาเด็กหนึ่งเตะเรียจะกะเศรษฐีนั่งสับตะลือเรียจะกะเศรษฐียีธาปุถโธอปันนาวสังโฆในธรรมโมอปันนาวสังโฆอปันนาวยิงยีขมายธาปุถปทวปสังกาลังห้อยอนาถบันกะเสถียรลือเปลี่ยนนั่งสลังกังมาวังจังเตอร์บัดมาใดพญาประสูรนายทำไมถ้าปปุตการลางห้อยเตอร์มาวังเตอร์โดยเฉพาะโดยเฉพาะเปลี่ยนนั่งดาจะเตอร์ขนมเบ็ดโดนกอดอ่ะไม่จะถั่วกอดแพงแพงโดยไปเตะมันดังแพงโดยไอ้มันดังกอดดังคนลางสัวทำไมถ้าปปุตการลางห้อยอ๋อปปุตปทอปซองการลางห้อยไอ้เจ้าลูกนั่งไงน่าถ้าหนอในวัดขยมกอซางไงหนอไอ้เนี่ยลือแต่ยังเมียนในไซปีอาไตตะเมาลือแต่ทำปปุตปทอปซองการล้างจัดจ้องตะจูบปปุตปทอปซองนะยุบนังเด็กอดลุ่ยผมเด็กเป็นมันลุ่ยซอกอดจะออลทำวอดกอดนึกตื่นน้องอ่ะจังตื่นมองอ่ะยุบนี่ตื่นมือมือตื่นมือปปุตปทอปซองนั่งมือดาวดาวชงไงตื่นชงไงตื่น
វាមិនឃើញវត្តសោះស្រាប់តែចំកន្លែងគេចោលខ្មោចព្រោះស្រុកពីដើមគេចោលខ្មោចឥឡូវក៏នៅតែចោលដែរប្រទេសឥណ្ឌាញោមអ្នកស្លាប់ហើយក៏យកទៅចោលអញ្ចឹងប៉ុន្តែគេធ្វើឡគេធ្វើរោងគេធ្វើសុំជុំវិញដូចប្រាសាទអញ្ចឹងហើយគេចោលជុំគ្នាយើងទៅមើលពីចម្ងាយស្មានថាប្រាសាទបុរាណទៅអោតមូលទៅឃើញខ្មោចឡើងរាប់រយអ្នកមានអាចាស់មានអាថ្មីមានអាហើមស្ពីងអីក៏មានដែរហើយឥឡូវគេធ្វើមានថ្មមានស៊ីម៉ង់ចាក់ខឿនអីពីដើមអត់ទេយកទៅដាក់ចោលក្នុងព្រៃហ្នឹងហើយសេដ្ឋីហ្នឹងដើរទៅដល់ឃើញខ្មោចស្រាប់តែនឹកខ្លាចហីអញថាមករវត្តមិនចំវត្តចំសិតតែខ្មោចអញ្ចឹងមានតែត្រឡប់ក្រោយវិញណាប្រងត្រឡប់ក្រោយស្រាប់តែទេវតានៅតាមព្រៃស្រែកប្រាប់ទៅហ្មងថាអ្នកអើយអ្នកឯងកុំទៅវិញធ្វើអីអ្នកឯងដើរទៅមុខទៀតខ្ញុំចាំជួយការពារអ្នកហើយអ្នកឯងកុំភ័យឡើយគ្រាន់តែប៉ុណ្ណេះភ្លឺភ្នែកតែងហ្មងស្វាងួយដេកអស់ហលីងញោមព្រោះទេវតាថែអាសាគាត់ដើរទៅទៀតទៅដល់ចិត្តដល់វត្តនឹងភ្លឺស្រាងស្រាងព្រះអង្គប្រមាលមើលនិស័យដឹងព្រះអង្គចេញមកខាងក្រៅព្រះអង្គហៅថាសតតៈអ្នកចូលមកអីនេះលឺថាសតតៈភ្នាក់កញ្ញាឈ្មោះគាត់ឈ្មោះដើមសតតៈហើយដល់ទៅគាត់ធ្លាប់ឲ្យទានដល់ជនអនាថាជនអត់បាយអីហ្នឹងគេហៅគាត់ថាអនាថបណ្ឌកសិទ្ធិអ្នកឲ្យបាយដំបាយដល់ជនអនាថាប៉ុន្តែឈ្មោះសតតៈហើយស្ទាប់តែដឹងថាសមណៈអង្គនេះហៅអញសតតៈជាឈ្មោះដើមអញ្ចឹងមាននេះជាព្រះហើយបានដឹងឈ្មោះដើមចូលមកស្ដាប់ធម៌ថ្វាយអង្គមព្រះអង្គជ្រះថ្លាណាស់ត្រឡប់ទៅវិញយោមកឲ្យត្រឡប់ទៅនគរសាវត្ថីវិញនឹកឃើញថាតកសាងវត្តឯណោះដែរយកសាសនាទៅផ្សាយឯណោះបានទៅទិញដីពីឈ្មោះជាតិនឹងកសាងបានកត់ធំធំ4វត្តជាតិពុននៅសល់ខឿនតលសពថ្ងៃហ្នឹងគាត់ជំនាន់គាត់កសាងគាត់ធំធំបាន4នៅក្នុងវត្តហ្នឹងហើយគាត់បានជីកស្រះជីកដងធ្វើរបងធ្វើពហិយស្អាតបាតស្រេចហើយបានអរតនីពពុទ្ធនិងប្រសង់ទៅគង់ផ្សាយសាសនានៅក្រុងសាវត្ថីហ្នឹងដោយសារទិញដីពីឈ្មោះជេតនឹងជេតគេចង់ឲ្យក្រាលមាសលើដីគេបានគេលក់នោះគាត់យកមាសទៅក្រាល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 ត្រឹមណាគេលក់ត្រឹមហ្នឹងគាត់ក្រាលក្រាលតលម្ចាស់ដីខាត់លែងឲ្យក្រាលទៅទុកគេចូលបនខ្លះផងបានដាក់ចំណែកដីហ្នឹងចំណែកម្ចាស់ដីឈ្មោះជេតហ្នឹងហៅថាវត្តជេតពុនវត្តជេតពុនអញ្ចឹងបានកើតវត្តកសាងគាត់វិសាខានោះឃើញអញ្ចឹងកសាងវត្តពុពពីរៀមទៀតសេដ្ឋីដតីឃើញអញ្ចឹងកសាងតតទៀតបានជាយើងសពថ្ងៃនឹងកសាងវត្តទុលសពថ្ងៃនឹងដែរនេះប្រវត្តិដែលកសាងកើតជាវត្តវារាមមកកសាងវត្តមានកត់លោករួចហើយញោមញៀនមកប្រគេនចង្ហាន់ប្រសង់ទៅអត់មានរួងអត់មានម្លប់ដល់ល្មេចភ្លៀងមេឃអលឹមមកវាចូលអាសឡោចូលបាយថ្ងៃក្តៅមកក៏វាហាលក្តៅក៏គេទៅសុំអនុញ្ញាតពីព្រះអង្គអនុញ្ញាតឲ្យធ្វើរោងផាត់ដែលយើងហៅថាសាលាឆាន់ទុលសពថ្ងៃហ្នឹងសម្រាប់ញោមញាតមកធ្វើបុណ្យស្រួលចា៎ភិក្ខុសង្ឃត្រូវការកន្លែងធ្វើបោសុតព្រះអង្គក៏អនុញ្ញាតឲ្យសន្មតរោងបោសុតបានជាកើតជារោងបោសុតយើងយកវិហារនឹងធ្វើជារោងបោសុតហោហែមកមានប្រវត្តិកើតមួយម្ដងមួយម្ដងរហូតមកទល់ពេលនេះញោមញាតមានទិធាជ្រះថ្លាបានកសាងកុដិនេះជាការប្របីថ្លៃថ្លាណាស់អានិសង្ឃនៃអ្នកដែលបានកសាងក្នុងពុទ្ធសាសនានេះមិនបាត់ទៅណាទេមនុស្សយើងណាញោមពេលដែលកើតមកគ្មានយកលុយយកអីមកទេជ័យវរម័នជ័យវរម័នប្រមាណស្ដាច់នោះកសាងប្រាសាទប្រមាណជំនាន់នោះអង្ការលោកកើតមកលោកយកប្រាសាទមកឲ្យអត់លោកអត់មានយកថ្មមកទេលុយមួយរៀលក៏គ្មានដែរលោកមកតែខ្លួនទេប៉ុន្តែលោកមកចេះចាត់ចែងឆ្នៃរបស់លើផែនដីនឹងកសាងជាសមិទ្ធិផ្សេងផ្សេងមានជាប្រាសាទតាមបែបសាសនាសម័យនោះនៅសល់ទុលយើងសពថ្ងៃនេះឥឡូវលោកត្រឡប់ទៅវិញបាត់ហើយប្រាសាទនៅយើងគ្រប់បូជាជាបេតិកភណ្ឌរហូតសពថ្ងៃញោមមើលឃើញដែរមនុស្សយើងនឹងទាំងអស់គ្នាដូចគ្នាអាចារ្យគណៈកម្មការប្រសង់លោកកើតមកគ្មានយកអីមកទេប៉ុន្តែបើយើងមានគំនិតធ្វើកើតទាំងអស់ពីព្រោះជ័យវរម័នអត់មានយកអីមកដែរប៉ុន្តែមានកំណត់ដឹកនាំក៏ធ្វើកើតដែរអ្នកមានប្រពន្ធណាក៏ដោយបើសិនជាអត់មានធ្វើអីសោះស្លាប់ទៅបាត់ដានបាត់ឈ្មោះពីលើពិភពលោកនេះគេអត់ចាំទេប៉ុន្តែអ្នកណាដែលមុននឹងស្លាប់ទៅបានកសាងដូចជាវិសាខាអនាថាបណ្ឌកសិទ្ធិញោមមើលជាង2000ឆ្នាំហើយនៅតែល្បីឈ្មោះទូលសពថ្ងៃអត់ងាយស្លាប់ទេ
rupang chirate machanang niem me kotang ne chirate rup rieng kai nei manuh sat teang lai taeng chach chiria pantae niem nang kot ne praj ne ni at chach chiria bat bong antarai yom me khain dae chang visakha ai me slap bat os chieng 2000 chnam ne te labai chmuh to losop thngai ha anatha banaka sithai ai chei varaman ti 7 ai yom me khain dae slap teu bat os ko doy neu te labai chmuh doy sa ka ko sang samatthi phseing phseing chang ban thmai thmai ni thak kae sthapanak krom hun apple na na dae phlet iphone yeung nang na lok steel job nang na kwat sol luy rop roy lien dollar mun nang kwat slap teu kwat phdam manuh tong os khnie kwat tha boe jeung kaet mo leu piphop lok nih na khom prang ro si chincham chivit hai ruoh ban hai mien trop dam bai chincham chivit ban hai jeung khom prang tiet dam bai tram ta mo ruoh nang te ot prayau te kong ta slap chaul teu veng te doy kwat chang គាត់ prang ឥឡូវលុយគាត់នៅរាប់រយលានរាប់រយលានដុល្លារប៉ុន្តែគាត់ដេកលើគ្រែរងចាំស្លាប់នេះអត់មានអ្នកណាមកដេកជំនួសគាត់បានទេដូច្នេះគ្រែនេះគ្រែមានតម្លៃណាស់លុយរាប់រយលានដុល្លារទិញអត់បានទេអញ្ចឹងអត់មានពីណាមកដេកស្លាប់ជំនួសយើងទេអញ្ចឹងគង់តែស្លាប់ចោលទៅវិញទៅទេហេតុដូច្នោះហើយបើសិនជាយើងចង់ឲ្យជីវិតយើងមានន័យក្រៅពីរកទទួលទានបានមកល្មមគ្រប់គ្រាន់ចាយវាយបានហើយគួរតែកសាងសមត្ថភាពអវយវ័យមួយសម្រាប់មនុស្សជាតិជាអនុសាវរីយ៍នៃជីវិតរបស់យើងកសាងសមត្ថិសម្រាប់មនុស្សគេប្រើប្រាស់របស់ទាំងនឹងយើងស្លាប់ទៅមែនប៉ុន្តែរបស់ទាំងនឹងនៅរស់តំណាងយើងអញ្ចឹងបានគាត់មុននឹងស្លាប់ទៅគាត់បង្កើត iPhone ទូរស័ព្ទ iPad អីស្រួលទៅគាត់ស្លាប់ទៅបាត់ទៅយើងយកមកប្រើលន់របស់គាត់ហើយគាត់ផ្ដាំអញ្ចឹងទៀតហើយចំណែកខាងលោកញូតនវិញគាត់ផ្ដាំថាគាត់ជាអ្នកប្រាជ្ញរកឃើញគ្រឿងអគិសនីគ្រឿងអីចេះធ្វើវត្ថុធ្វើទូរស័ព្ទធ្វើអដែងទូរទស្សន៍ហើយនឹងក៏ដោយសារគំនិតរបស់គាត់ដែលនាំបង្កើតមកប៉ុន្តែគាត់ផ្ដាំចុងក្រោយគាត់ថាអ្វីដែលគាត់រកឃើញនឹងដូចគាត់ដើរតាមមាត់សមុទ្រឬបានសម្បកក្រុមមួយតែប៉ុណ្្នឹងទេប៉ុន្តែនៅក្នុងសមុទ្របាតសមុទ្រនិងមាត់សមុទ្រនឹងមានសម្បកក្រុមស្អាតជាងនឹងច្រើនទៀតបើយើងព្យាយាមទៅរកទៀតយើងនឹងឃើញលឹះនឹងទៀតអញ្ចឹងមានន័យថាអ្វីដែលគេរកឃើញមកប៉ុណ្្នឹងណាវិទ្យាសាស្ត្ររីកចម្រើនប៉ុណ្្នឹងហ្នឹងគំនិតអ្នកវិទ្យាសាស្ត្រថានៅតិចទេនៅមានច្រើនជាងនឹងទៀតចឹងហើយបើសិនជាយើងគិតតែប្រយោជន៍ទឹកកាពះយើងប៉ុណ្ណឹងទេគឺថាស្លាប់ទៅវិញទៅទេគ្មានប្រយោជន៍ទេអញ្ចឹងមុននឹងស្លាប់ទៅទុកប្រយោជន៍សម្រាប់ផែនដីនេះអញ្ចឹងឯងបានមហាថ្មអន្តរាគន្ធីគាត់ថាកាពះមនុស្សឆ្កែមួយស៊ីអត់ឆ្អែតផងប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់បើយើងនៅតែបំរើមហិច្ឆតានេះគង់តែនឹងស្លាប់ចោលបានគេឲ្យយើងកសាងជាសមត្ថិផ្សេងផ្សេងអាត្មាក៏មានគំនិតអញ្ចឹងដែរស្ដាច់ពីបុរាណណាញោមគេឡើងគ្រប់គ្រងប្រទេសហើយគេបានកសាងនេះកសាងនោះពេលដែលគេស្លាប់ទៅនៅសល់ស្នាដៃຕົកអញ្ចឹងណាអញ្ចឹងយើងកើតមកសម័យហ្នឹងយើងគិតថាក្នុងវត្តយើងមួយចុះជំនាន់ប្រសងអង្គនេះជំនាន់អាចារ្យនេះគណៈកម្មការនេះយើងកសាងអីមួយជាដុំកំភួនសម្រាប់ស្នាដៃកូនចៅជំនាន់ក្រោយអញ្ចឹងដែរដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនាជាប្រយោជន៍សម្រាប់មនុស្សជាតិគេប្រើប្រាស់ហូចប្រយោជន៍នឹងវត្តអារាមនឹងមិនមែនតែបំរើសាសនាមកមុខទេបំរើសង្គមជាតិទាំងអស់វាអត់ដាច់ឆ្ងាយពីសង្គមជាតិទេកុំឲ្យពាក្យគេថាអើយមួយឆ្នាំឃើញតែប្រមូលលុយទៅវត្តឃើញតែប្រមូលលុយទៅវត្តធ្វើកឋិនធ្វើអីអត់គិតជួយប្រជាជនហាគិតតែប្រមូលទៅវត្តអស់រាប់លានប៉ុន្តែវត្តនឹងជារបស់ណាគឺជារបស់ប្រជាជនប្រើប្រាស់វិញដែរទេយើងគិតមើលសពថ្ងៃនៅតាមស្រុកខេត្តណាក៏ដោយមានសាលាបឋមសិក្សានៅជិតវត្តពីបុរាណមកគឺប្រសង់ទេអ្នកបង្រៀនបានជាសាលានៅជិតវត្តកាលយើងមិនទាន់មានក្រសួងអប់រំហ្នឹងហើយក្រៅពីប្រសង់បង្រៀនមានគ្រូក៏ដោយកាលយើងមិនទាន់មានលុយគ្រប់គ្រាន់តែសាលាបាក់បែកខូចឬក៏ចង់កសាងថ្មីតលប្រសង់នឹងវត្តអ្នករៃគ្នាធ្វើនឹងជួសជុលវិញដែរហាដល់ទៅសពថ្ងៃនេះកលែងខ្លះគេចោះឈ្មោះបោះឆ្នោតគេមកធ្វើនៅវត្តគេមានការប្រជុំមកវត្តគេបតកឆ្នាំកូនក្មេងមកវត្តធ្វើកិច្ចកម្មវិធីអីមួយមួយមានកលែងទិសដៅប្រជុំគ្នាគឺនៅវត្តផ្សព្វផ្សាយព័ត៌មានតំណែងអីនៅវត្តទាំងអស់អ្នកជំងឺអ្នកឈឺគ្មានទីពឹងអីក៏មកវត្តអ្នកស្លាប់អនាថាអត់មានទីពឹងអីក៏មកវត្តហើយកូនចៅអ្នកក្រខ្សត់ម៉ែឪស្លាប់ចោលអីក៏មកវត្តជ្រូកកញ្ចក់កាចាត5អីចាំទៅនាំចង្រៃយកមកដាក់វត្តឲ្យចង្រៃវត្តដាំដើមឈើអញ្ចឹងដែរមានតែវត្តទេឲ្យតែចេញមកក្រៅភូមិឃើញអាកន្លែងណាខ្ពស់ខ្ពស់ហ្នឹងវត្តដែរដើមឈើហ្នឹងវត្តខ្លះដាំកគីកកោះដាំឈើតាំងពីបុរាណមក
ដាំឈើក៏នៅវត្តសិល្បៈចម្លាក់ក្បាច់ក្បោអីក្បាលនាគកតុយហងខ្វាន់ខ្វងគ្វៀនភ្ញីទេសភ្ញីទឹកភ្ញីភ្លើងភ្ញីបរាងរត់មកជ្រកវត្តអាទាំងអស់ភ្លេងពិណពិតនាតកងស្គរត្រជាបៃឈ្មោះខឹមមហោរីស្រុកមានសង្គ្រាមចម្បាំងរាំងជលគេដុតគេវាយខ្ទេចខ្ទីវារត់មកជ្រកវត្តអសរសាសកពីសត្រាដីការផ្សេងផ្សេងគេបំផ្លាញខ្ទេចខ្ទីវារត់មកជ្រកវត្តដល់ទៅហើយទៅវាចេញពីវត្តទៅវិញទេប្រទេសជប៉ុនជាប្រទេសរុងរឿងរីកចម្រើនខាងវិស័យបច្ចេកវិទ្យាទំនើបគេទទួលស្គាល់ថាចប់សង្គ្រាមលោកលើកទី2ជប៉ុនណាលាយទាំងអស់អត់មានសល់អីទេគេប្រមូលក្មេងដើររៀនដាក់តាមវត្តដែរហ្នឹងរៀនចេញពីវត្តហើយបញ្ជូនទៅប្រទេសគេឲ្យខំកត់ចម្លងមេរៀនមកដាក់ប្រទេសយើងបានជប៉ុនរុងរឿងរីកចម្រើនឡើងវិញមកប៉ុណ្ណឹងដោយសារចេញពីវត្តដែរបើដូច្នេះវត្តនឹងសំខាន់ហើយសពថ្ងៃនៅក្នុងភ្នំពេញយ៉ាងជាក់ស្ដែងវត្តបទុមតែមួយទេក្រណប្រសង400អង្គជាង470 480អង្គជាងនិស្សិតជាង600នាក់ដែលស្នាក់នៅក្នុងមួយឆ្នាំហើយអា600នាក់ជាងហ្នឹងវានៅនឹងអីវានៅកត់កត់ជាមួយលោកហើយប្រជាង600នាក់ហ្នឹងបើឲ្យទៅជួលទេសនាជួលទេសគេដេកក្នុងមួយឆ្នាំតើអស់ប្រមាណខ្ញុំគិតមើលគាត់ថាជួយប្រជាជនវិញអាចដែរអញ្ចឹងកូនអ្នកស្រុកកូនអ្នកស្រែក្រីក្រមកជ្រកនៅវត្តបានស្នាក់បានរៀនបានសូត្របានដេកកត់ហ្នឹងវាធូរសហុយជួលអាផ្ទះសនាជួលអាផ្ទះឈ្នួលនោះអញ្ចឹងជួយណាហើយចុះមកវត្តបទុមមួយជាង600អ្នកចុះវត្តដតៃទៀតក៏ទៅមួយឆ្នាំមួយឆ្នាំបើយើងសម្លឹងមើលឃើញទៅថាអជួយប្រជាជនវិញអាដាលគ្មានយកទៅណាទេសូម្បីការកសាងវត្តការធ្វើសមាធិធ្វើបុណ្យធ្វើទានអីក៏នៅតែជួយប្រជាជនដែរតែគេធ្វើបុណ្យគេទៅជួលរោងគេទៅជួលមេក្រូគេទៅទិញដែកទិញគ្រួសទិញខ្សាច់ទិញស៊ីម៉ងអាអ្នកលក់គ្រួសលក់ខ្សាច់លក់ស៊ីម៉ងក៏វាដាច់តែគេដាំស្លោគេទិញបន្លែទិញតគួនទិញតគៀតទិញទ្រពអាអ្នកលក់ទ្រពលក់តគួននោះក៏វាដាច់អញ្ចឹងវាដើរទៅវាធ្វើឲ្យលុយនឹងកុំឲ្យនៅដេកក្នុងហប់តាវាគ្រាន់តែចេញពីម្នាក់ទៅម្នាក់ដូច្នេះការកសាងវត្តនេះមានប្រយោជន៍ដល់សង្គមជាតិផងសង្គមសាសនាផងឥឡូវបើសង្គមជាតិវាកើតបានប៉ុណ្ណឹងហើយចូលសង្គមសាសនាយ៉ាងម៉េចអានិសង្ឃម្ដងញោមនិយាយពីអានិសង្ឃអ្នកកសាងវត្តកសាងកុដិព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់សម្ដែងនៅក្នុងនៃទេវតាសង្យុត្តសគាធវៈគម្ពីរត្រង់សត្តមៈសូត្រទី7មានទេវតាចូលមកសួរព្រះអង្គថាយោចៈសពតតោហោតិបបិទ្ធព្រះអង្គដ៏ចម្រើនឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខមើញោមញាតណាដឹងឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខញោមញាតថាឲ្យលុយគ្រប់មុខព្រះពុទ្ធទ្រង់សម្ដែងថាយោចៈសពតតោហោតិយោទទិតិឧបាសយំអ្នកណាឲ្យគ្រប់មុខគឺអ្នកឲ្យទីសនាសនៈឲ្យទានគ្រប់មុខឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខគឺអ្នកណាដែលឲ្យទានហើយឈ្មោះថាឲ្យគ្រប់មុខគឺអ្នកកសាងទីសនាសនៈឈ្មោះថាឲ្យគ្រប់មុខមិនបានឲ្យគ្រប់មុខញោមមើលចុះបើទៅហូបបាយថ្ងៃក្តៅបែកជើងហូរញើសហូបអត់ឆ្ងាញ់ទេតោះឲ្យចូលក្នុងមលប់នឹងបានឆ្ងាញ់ហើយញោមទៅហូបបាយហាលភ្លៀងមេឃភ្លៀងចូលសឡក៏អត់ឆ្ងាញ់ដែរតើចូលក្នុងមលប់នេះបានវាឆ្ងាញ់អញ្ចឹងមានន័យថាកុដនិងសាលាហ្នឹងវាអាចជួយមលប់វាអាចជួយឲ្យគេបាយឆ្ងាញ់អ្នកជំងឺបើឈឺឲ្យដេកនៅហាលក្តៅដេកនៅហាលភ្លៀងព្យាបាលមិនងាយជាទេតើមកដេកនៅក្នុងកុដក្នុងវិហារក្នុងសាលាបានវាឆាប់ជាវាមានកន្លែងបិទបាំងកុំឲ្យហាលក្តៅកុំឲ្យហាលភ្លៀងអញ្ចឹងមានន័យថាជួយថ្នាំគេព្យាបាលជំងឺឲ្យឆាប់ជាហើយញោមស្ដាប់ធម៌ទៅអង្គុយហាលភ្លៀងទៅអង្គុយហាលក្តៅក៏ស្ដាប់ធម៌អត់ព្រោះដែរតើឲ្យចូលមកក្នុងកុដចូលមកក្នុងសាលាមកក្នុងវិហារចូលមកក្នុងមលុបមានន័យថាជួយឲ្យញោមបានព្រោះធម៌ទៀតឃើញជួយគ្រប់មុខហើយញោមមកជួយទាំងអស់ហើយនៅក្នុងកុដនឹងជួនកាលទៅជួយទាំងស្បងជីពទៀតបើយើងនៅខាងក្រៅតើដាក់ស្បងជីពបើនៅក្នុងកុដដាក់ទៅស្បងមួយដោះជីពចេញក៏អង្គុយបានដែរគេណាជួយបានគ្រប់មុខកន្លែងអង្គុយកន្លែងដេកចឹងបានព្រះអង្គថាយោចៈសពតតោហោតិយោរតិតិឧបាសយំណាឲ្យមួយឲ្យឈ្មោះថាឲ្យគ្រប់មុខគឺឲ្យទីសនាសនៈចោះបុណ្ណាបានអានិសង្សយូរជាងគេហើយវែងជាងគេគឺសេនាសនៈទានដែរយូរត្រង់ណាយូរត្រង់ថាប្រគេនចង្ហាន់លោកលោកឆាន់មួយថ្ងៃអស់ប្រគេនភេសជ្ជៈលោកឆាន់មួយថ្ងៃពីរអស់ប្រគេនជាពរលោក5 6ឆ្នាំអស់ប៉ណ្ណាបើធ្វើគាត់ប្រគេនលោកមួយមិនស្រួលម្ចាស់គាត់ស្លាប់ទៅបាត់ហើយគាត់មិនតន់ខូចផងបានបនយូរជាងគេវែងជាងគេបានបនទាំងយប់ទាំងថ្ងៃហើយអាម៉េចបានថាទាំងយប់ទាំងថ្ងៃគេនៅគាត់យើងគេប្រើប្រាស់គាត់យើង
គេឡើងយប់គេនៅយប់យើងត្រេកអរបានបន់យប់គេឡើងនៅថ្ងៃយើងត្រេកអរបានបន់ថ្ងៃញោមមើលឃើញដែរឲ្យតែគេឡើងព្រះរបស់យើងយើងបានបន់រហូតអញ្ចឹងបានអាត្មាសួរមួយដូចគេបកាយញោមគេហៅថាបកាយគេកសាងផ្ទះសនៈកសាងអូតែលដើម្បីយកអីគេញោមគេកសាងរកអីគេអាហ្នឹងគេកសាងរកលុយអញ្ចឹងគេបកាយរកលុយអាហ្នឹងគេបកាយរកលុយតែមានមនុស្សចូលមកដេកនៅគេបានលុយចុះយើងកសាងកុដិយើងបកាយរកអីដែរយករកប៉ុនអញ្ចឹងតែមានគេឡើងនៅយើងបានប៉ុនដែរអាហ្នឹងវាផ្ទុយគ្នាអញ្ចឹងគេកសាងអូតែលផ្ទះសនៈតែមនុស្សចូលច្រើនបានលុយគេឥឡូវយើងកសាងកុដិអត់មានយកលុយទេយកប៉ុនតែនរណាហ៊ានឡើងនៅកុដិយើងបានប៉ុនដែរអញ្ចឹងដូចបកាយរកប៉ុនអញ្ចឹងណាញោមណាបានលោកថាប៉ុនទាំងយប់ប៉ុនទាំងថ្ងៃអញ្ចឹងហើយបានក្នុងសត្វមៈសោតសកាធវៈទេវតាសង្យុត្តកពីសង្យុត្តនិកាយនឹងទេវតាសួរព្រះអង្គថាអញ្ចេកេសង្ឃតិវាចរិតតោចៈសទាបញ្ញងប្រវត្តតេធម្មថាសិលសម្បណ្ណោកេជនីសក្កគេមិនោបបិទ្ធព្រះអង្គដោយចម្រើនបនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាបុគ្គលពួកណាទៅដែលបរិបូរដោយធម៌ប្រកបដោយសីលនឹងទៅកាន់ស្ថានសួគ៌ទៅព្រះអង្គព្រះសម្មាសម្ពុទ្ធក៏ទ្រង់អនុសន្ធិសម្ដែងតបពាក្យទេវតានោះថាអរាមរូបាវណរូបាយេជនីសេទុការកាបពញ្ចឧតបានញ្ចយេតតន្តិឧបសយ៉ងទេសង្ឃតិវាចរិតតោចៈសទាបញ្ញងប្រវត្តតេធម្មថាសិលសម្បណ្ណោទេជនីសក្កគេមិនោថាអញ្ចឹងស្ដាប់បានអីអត់អត់បានលិញចេះតែទេទៅបោចបោចទៅនឹងថាមិនផងសត្វបល័យបើអញ្ចឹងចាំមើលអាត្មាបកប្រែគេលោកបានមួយម៉ាត់ពីរបនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះទី1អរាមរូបាណនាដាំដើមឈើដាំសួនផ្កាជាលំអក្នុងវត្តវារាមតាមទីសាធារណៈតាំងពីចបាចបៃមេលតៃមហាហងតយងយុទ្ធការផ្កានួនស្រីកំឡាប់កឡាប់ម៉ោង3ម៉ោង4អីចឹងទៅរៀបចំសួនឲ្យស្អាតស្លាស់ស្លំគួរជាទីមនោរម្យគេចូលមកទៅសប្បាយរីករាយចិត្តអ្នកនឹងបានបនទាំងយប់ទាំងថ្ងៃណានាដាំផ្កាវត្តធ្វើសួនវត្តបោសសម្អាតវត្តបានបន់ទាំងយប់ទាំងថ្ងៃហើយបន់នេះណានាបោសសម្អាតវត្តទៀតកើតជាតិណាក៏ស្អាតដែរស្អាតដាច់គេញោមកើតឡើងមិនទាន់ត្រូវប្រេងត្រូវម្សៅមិនទាន់ត្រូវអាដេញអុយអើអុយបេកយ៉ងទីនម៉ាស្ការ៉ាអីផងស្អាតស្រាប់ទៅហើយហើយលោកតែមានបន់គេថែមតន្តិញទួយទៀតស៊ីដាច់គេបាត់អញ្ចឹងបានអ្នកខ្លះកើតមកស្អាតមកពីគេចេះសម្អាតទីសាធារណៈមានវត្តវារាមជាដើមហ្នឹងក៏ពីមានលិនបញ្ហាថាកលែងលក់អាយុកលែងលក់អាយុលក់សេចក្តីសុខលក់ពណ៌សម្បល់ស្អាតនិងលក់អដែងកម្លាំងហើយយើងថាលក់នៅឯណាអាយុលក់នឹងវត្តលក់នឹងចេតិយលក់នឹងកលែងគ្រប់បុជាយកអីទៅទិញយកសធាទៅទិញទិញរបៀបម៉េចទៅបោសសម្អាតទៅគ្រប់បុជានឹងបានអាយុវែងអញ្ចឹងចង់បានអាយុវែងមកបោសមកសម្អាតមករៀបចំកលែងហ្នឹងនឹងអាយុវែងគេទិញអាយុតាហើយបើនេះអាយុខ្លីមិនវិញឲ្យតែឃើញចិត្តដីគេមិនស្រួលទៅជ្រូចយ៉ាងកាញ់ជ្រូចទឹកអីមានានៅទៅញយទៅអាយុខ្លីតាអ្នកខ្លះឃើញខ្ជុំយុទៅគូមុខយៈធៈគ្នាពេញចិត្តដីគេនោះលើពហិរលើអីនោះទៅជ្រូចទឹកយ៉ាងកាញ់ចុះឡើងចុះឡើងពេញនងពេះវាលពេះកាលទៅបត់ដៃបត់ជើងរបស់បតូបងមិនស្អាតអីទៅទេវតានៅក្នុងគេមិនចូលចិត្តគេបារាមុខដល់គេបារាមុខមនុស្សនឹងច្រើនតែអាយុខ្លីព្រោះយើងទៅកន្លែងគេគោរពបូជាឯងទៅអត់គោរពមានណាក្មេងៗមួយក្រុមនោះគេទៅយកស្រាទៅក្លែមកន្លែងព្រះក្លែមចុះក្លែមឡើងដល់គេសម្បឹងអស់សាច់ក្លែមវាយព្រះក្លែមវាយព្រះវាយអីនឹងចុះឡើងចឡាំងគេអស់ស្រាហើយគេចេញមកវិញគេជិះម៉ូតូមក2 3ម៉ូតូងោកងោកងោកងងស្រាប់តែម៉ាំងប្រើមកសន្ធុលើខ្លងលើអដែងពិនពៀតចាក់ឲ្យទាំងហែធ្វើថាគ្រោះថ្នាក់អីគេគ្រោះថ្នាក់ចរាចរណ៍ធ្វើថាពួកណាគេពួកមាញ់នោះឯងចេញទៅងោកងោកទៅម៉ាំងប្រើបាត់អានឹងវាតំណងដែរទេវតាប្រាមុខមែនកន្លែងគេគោរពបូជាឯងទៅធ្វើអញ្ចឹងវាមានអញ្ចឹងណាញោមមិននឹងជាក់ស្ដែងមានអញ្ចឹងដែរអញ្ចឹងកន្លែងគេគោរពបូជាទេវតាថែអាសាការពារមួយអញ្ចឹងបានថាណាមកដាំសួនច្បារលំអហ្នឹងនឹងអាយុវែងទៅណាមកណាមានទេវតាស្រឡាញ់ចូលចិត្តអ្នកដែលសម្អាតហ្នឹងកើតជាតិណាក៏ស្អាតខ្លួនឯងហើយធ្វើឲ្យខ្លួនឯងជ្រះថ្លាធ្វើឲ្យគេជ្រះថ្លាទេវតាតាមស្រឡាញ់អញ្ចឹងបាននឹងអាយុវែង
Mùi tiết và nẹ rô pa bốn rô men chìm ràng từng giúp từng tháng ngày đó là nát đàm đàm chơ thôm thôm miền tăng pi đàm cả khi cả có bê nhiêng nuôn chăn mạng bèn của lên lang sát pi đông pi khnau pi khuất pi xoay xâm rạp kê chơ kê bê kê pra chìm một lúc thì chân thầy chây thay ra xa ca pia pri để kê đàm tốc rùi sạch hơi ôi là ô bốn rô men chìm ràng từng giúp từng tháng ngày đó là bà cô lập bộ năng ទី 3 យេជនីសេតុការកាអ្នកណាកសាងផ្លូវស្ពានសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ឬក៏ចេញទុកដអោយគេឆ្លងអ្នកនេះឯងបនរមែងចម្រើនទាំងយប់ទាំងថ្ងៃមួយដែរមួយទៀតឧបតបានញ្ញៈអ្នកណាជីកស្រះជីកដងធ្វើអង្គធ្វើអាងធ្វើពីងធ្វើកឡពិនតងបាក់សាំងពីងសម្រាប់ងូតទឹកគេផឹកប្រើប្រាស់ទាំងយប់ទាំងប្រលប់ទាំងប្រលឹមអ្នកនេះបានបនទាំងយប់ទាំងថ្ងៃដែរ ហោះហើយមួយទៀតជាជនីសេតុការយុមួយទៀតហៅថាយោតាទៀតឧបស្សយ៉ាងអ្នកណាកសាំងទីឧបស័យមានកតសាលាព្រះវិហារបឋនោបច្ចេតីប្រស្រីព្រះមហាពុទ្ធិព្រឹករោងបង្ហាកលែងទីជ្រកកោនតំណៈខ្ទមអ្នកនេះបានបនទង្យប់គ្រប់ទាំងថ្ងៃទៅទីកលែងណាទេវតាថែអាសាស្រឡាញ់ចូលចិត្តចិនិចរហូតណាញោមក្មេងក្បី 1 ឃើញលោកចាញ់ពីព្រៃមកចេះតែខ្លុំខ្លុំជាពអញ្ចឹងទៅហាលក្តៅទៅកាប់មេឈើយកមកដាំធ្វើមកលុបឲ្យលោកកុំឲ្យខ្លុំហាលក្តៅវាលពឹសអញ្ចឹងអានេះលពឹសបានបន់ទៅកាប់មេឈើយកមកដាក់ធ្វើមកលុបឲ្យលោកដល់ទៅលោកមកខ្លុំតំណឹងវាមកលុបស្រួលថ្ងៃក្រោយមេឃភ្លៀងមកអាក្រមនឹងវាប៉ិបប៉ាសិទ្ធិផុកឃើញលោកឈរក្នុងផុកអញ្ចឹងវាជ្រះថ្លាពីទៅកាប់ដីខ្សាច់យកមកចាក់ឲ្យពេញនឹងកុំឲ្យផុកលោក មកប៉ណេះណាញោមក្មេងនឹងរស់ស៊ីមានបានកើតកាលវាលគុំទេចៈទេជុំស្លាប់ទៅទៅកើតឋានសួគ៌អស់កាលយូរដល់មកកើតជាមនុស្សនេះបានបួសឈ្មោះថាកវំបតិនឹងឯងថ្ងៃអាសៀលថ្ងៃត្រង់អញ្ចឹងលោកឆាន់ហើយលោកសម្រាក់លោកក៏សម្រាក់ឯឋានសួគ៌ព្រោះវាមានរបស់លោកផុសនៅឋានសួគ៌នឹងមានដើមឈើជុំវិញមកលុបទៅឆីអញ្ចឹងលោកទៅសម្រាក់ឯនឹងមិនសបមិនសបបានលោកចុះមកវិញណាអញ្ចឹងអស់ចាណាណាក្មេងកបីក៏ចេះធ្វើបានបន់ដែរ បនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បកលកសាងទីសំណាក់ផអាស្រ័យទីឧបស័យនឹងណាចឹងឲ្យបានញោមញាតអ្នកកសាងកត់សាលានឹងបានបនបានអានិសងច្រើនអញ្ចឹងបានក្នុងធម្មបទលោកលើកឡើងពីរឿងមួយចុះឥឡូវសំដែងជារឿងរឿងឲ្យញោមស្ដាប់ម្ដងកលោស្ដាប់អត់បានទេវល់ឡើងយ៉ាងឡើងចោលយ៉ាងកញ្ញអស់អាត្មានៅតែបោចមនៈឯងអត់តន់ចោលទេ ញោមមកដែលឃើញអាត្មាអញ្ចឹងឃើញអាត្មាចាស់ឲ្យក្មេងញោមអាត្មាកាលពីមុនបែកពីព្រៃវែងពីរោងតំរៃញោមបែកយូរទៅគាត់ជួបអាត្មាគាត់ទៅសើគាត់ថាអាត្មាជ្រះជាងមុនឥឡូវហើយគាត់ទៅសើពេលអាត្មាកំពុងឆាន់អាតកូនណាឆ្លក់ប្រហុក ដាក់មួយម៉ាត់ទៅគាត់ថាឥឡូវដូចគុនជ្រះច្រើនជាងមុនឥឡូវហ្នឹងអាត្មាអត់មត់ទេកំឡុងមើលមុខគាត់ឯងដាក់មួយម៉ាត់ទៀតគាត់ខ្សាប់ទៀតណាឥឡូវជ្រះខ្លាំងណាស់ជ្រះខ្លាំងជាងមុនអាត្មាលើកកាន់តែញឹកជ្រះច្រើនជាងមុនជ្រះខ្លាំងជាងមុនណាមិនទេញោមអាត្មាក៏តមួយម៉ាត់ទៅដាក់មួយម៉ាត់លើក្រោយគាត់ថាដូចគុនឥឡូវជ្រះច្រើនជាងមុនអាត្មាថាមកពីវាក្លៀនពេកញោមអើយអត់ល្ងាចបានជ្រះហើយច្រើនជាងមុន
ស្រាប់តែអាថ្មីថ្មីនេះគេមិនសរសើរតែជ្រះជ្រើនជាងមុននេះគេសរសើរថាអាថ្មសជាងមុនអាថ្មទៅបនគេហ្នឹងអត់តន់មាត់ទេឡើងអង្គុយលើក្រែទៅនិយាយក៏ខ្សាប់គ្នាថាលោកសជ្រើនជាងមុនឥឡូវសជាងមុនអាត្មាខំធ្វើមុខឲ្យរឹងធ្វើដូចថាឯងមិនដឹងអញ្ចឹងតាមពិតក្នុងពោះលួចអព្រួចព្រួចដូចគេសើថាសយើងមុនណាស្រាប់តែស្ដាប់មែនតើគេសើសសក់សោះគេថាសក់សច្រើនជាងមុនអាត្មាគិតមើលចាស់វិញអាដែលសើចាស់ហើយឡើងនិយាយពីសក់សនេះកុំតកោហើយទេញោមមើលកុំកោហើយញោមហៅលោកតាលន់ណាសុំនឹងកាន់មលូផងលោកតាមែននិយាយពីរឿងមខមាណពមានគ្នា30នាក់មខៈមាណពហ្នឹងអឺជ្រះថ្លាធ្វើផ្លូវនាំគ្នាធ្វើផ្លូវសាធារណៈសម្រាប់អ្នកស្រុកអ្នកភូមិធ្វើដំណើរស្រួលអ្នកមន្ត្រីរាជការមានអ្នកខ្លះស្មោះត្រង់មានអ្នកខ្លះខូចដែរតាសម័យនោះមានមន្ត្រីមួយហ្នឹងខូចមកបញ្ញុះណែធ្វើផ្លូវនឹងបានប្រយោជន៍អីយកលុយមកទិញសាច់ខ្លែមកឲ្យយើងវិញមានប្រយោជន៍ជាងបានបន់កុំទៅធ្វើផ្លូវធ្វើអី
អ្នកដែលគេធ្វើហ្នឹងគេមិនស្ដាប់គេនាំគ្នាធ្វើផ្លូវហើយតើកាលណាធ្វើទៅគាត់នឹងជាអ្នកគ្រប់គ្រងនៅកន្លែងហ្នឹងគាត់អត់មានគំនិតដឹកនាំធ្វើវាអត់ដូចជាអន់គាត់ដល់អន់គាត់ប្រជាជនអ្នកនាំគ្នាធ្វើអញ្ចឹងគាត់បញ្ញូគេកុំឲ្យគេធ្វើគេនៅតែធ្វើដល់តែគេនៅតែធ្វើគាត់ទទួលស្ដាច់ថាព្រះអង្គហើយមានពួកមួយក្រុមហ្នឹងគេចង់ធ្វើរដ្ឋប្រហារគេធ្វើផ្លូវមកចូលវាំងដើម្បីរដ្ឋប្រហារលើកតបមកវាយព្រះអង្គយកតំណែងស្ដាច់ឮតែអញ្ចឹងខ្ញាល់ចាត់យកតម្រៃទៅឲ្យព្រិចវាឲ្យស្លាប់យកតម្រៃទៅឲ្យព្រិចទៅឲ្យជន់តម្រៃនឹងវាមិនទៅជន់វាទៅដល់វាលិទ្ធជង្គង់គ្រប់យ៉ាហាដល់ដឹងដល់ស្ដាច់ស្ដាច់ថាគេធ្វើផ្លូវល្អសោះគេអត់មានគំនិតក្បត់ទេមន្ត្រីនឹងទេខូចអញ្ចឹងព្រះអង្គដាក់ទោសមន្ត្រីនឹងជំលាស់ចេញពីនគរទៅបកុលតម្រៃនឹងឲ្យពួកនឹងធ្វើរត់ការងារកសាងផ្លូវនឹងតលស្រាច់ជ្រះថ្លាកសាងសាលាសំណាក់ទៀតដល់កសាងសាលាសំណាក់រួចហើយអញ្ចឹងទៅមិនតាន់រួចផងនិយាយពីមកគមាននុបនឹងគេធ្វើតែប្រុសប្រុសគ្នាគេទេប្រពន្ធមានដល់14ណែច្រើនជាងអាត្មាទៀតអាត្មាតែមកគ្របគ្មានផងគាត់ដល់14ដល់តែមានប្រពន្ធ4ប្រពន្ធទី1ឈ្មោះនាងសធម្មាទី2ឈ្មោះនាងសនន្ទាទី3ណែទី2ឈ្មោះនាងសចិត្រាទី3ឈ្មោះនាងសនន្ទាទី4ឈ្មោះនាងសុជាតាញោមហើយប្រពន្ធហ្នឹងបបួលសុំធ្វើជាមួយប្តីប្តីគេមិនឲ្យធ្វើគេថាគេធ្វើតែប្រុសប្រុសគ្នាគេទេបើអញ្ចឹងមិនឲ្យធ្វើនាងសធម្មាប្រពន្ធទី1ឆ្លាតឆ្លាតអញ្ចឹងក៏ទៅធ្វើហោជាងតម្រូវសហការជាមួយជាងថាដល់វគ្គដាក់ហោជាងឲ្យមកទិញស្រាប់របស់នាងមកនាងអត់លក់ទេនាងប្រគេនជូនដាច់ទៅដើម្បីបានចំណែកបន់ដែរនាងឆ្លាតដល់បានហោជាងដាក់ទៅមានឈ្មោះនៅក្នុងស្រាច់សាលាសធម្មាណានាមកឃើញសធម្មាសធម្មាគេហៅថាសាលាសធម្មាបដោយទៅប៉ុន្តែឈ្មោះអ្នកធ្វើផ្សេងឈ្មោះនាងតាហៅជាងនោះដល់ទៅពេលនាងសនន្ទានឹកឃើញថាអើប្រពន្ធដើមគេបានធ្វើបន់ជាមួយប្តីអញ្ចឹងមកក៏គេកើតឡើងគេទៅជួបប្តីទៀតហើយបើអញ្ចឹងអញខ្លាចមិនជួបប្តីអញខំធ្វើអីគេដែរជ្រះថ្លាក៏ជីកស្រះអើអញជីកស្រះតែគេមកជ្រកនឹងសាលានឹងគេងូតគេផឹកទឹកស្រះអញបានបន់ដែរនាងក៏ជីកស្រះចឹងទៅហើយដល់នាងសុចិត្រានាងថាអើបើគេមកចឹងគេបានបន់អញគួរធ្វើអីដែរនាងដាំដើមឈើដាំដើមឈើឯងឲ្យមលុបមានផ្កាមានភ្ញីទៅគេមកជ្រកកោននាងបានបន់ដែរប្រពន្ធទី4នាងសុជាតាថាអញមិនបាច់ធ្វើអីទាំងអស់ប្តីអញទ្រពសម្បត្តិជាមួយតែគ្នាតែប្តីអញធ្វើអញគង់តែបានបន់ដែរម្យ៉ាងឪពុកមីអញផងអញមិនបាច់ធ្វើទេអញតែងខ្លួនឲ្យតែស្អាតជាងគេទៅប្តីស្រឡាញ់ជាងគេហើយម្ល៉េះហើយសិលក៏មិនធ្វើបន់ក៏មិនធ្វើអង្គុយតែផាត់មុខលាបកញ្ចក់លាបក្រែមនឹងឯងថ្ងៃៗឲ្យកញ្ចក់ស្រួចស្អាតប្រមោមាត់ឲ្យក្រហមស្អាតដល់ទៅពេលគេខំធ្វើបន់រៀងរៀងខ្លួនគេស្លាប់ទៅគេទៅកើតក្នុងឋានសួគ៌មខៈមាណពកើតជាប្រអិនទុលសពថ្ងៃនេះប្រពន្ធទាំង3ទៅកើតជាមួយសម្លឹងរមមើលទៅបាត់នាងសុជាតាអត់ឃើញអោះទៅកើតឯណាបាត់ហើយសុជាតារកចុះរកឡើងឃើញទៅកើតជាកុកញីនៅនឹងយកភ្នំឯណោះគេកើតជាទេវតាមនុស្សលន់ឯងទៅកើតជាកុកញីហើយញោមចង់ទៅកើតកុកញីដែរឬអត់អត់ទេបើចង់ទៅកើតកុកញីមិនខ្វល់មកទេណោះមកប៉ុណ្្នឹងឯងមិនចង់ទៅកើតកុកញីទេប្រអិនចុះមកចាប់កុកញីនឹងទាំងរស់យកទៅដល់ឋានសួគ៌ដាក់នឹងមុខពួកទេវតាហ្នឹងហើយពួកស្រីទេវតាហ្នឹងគេមកសួរលេងជាមួយនាងហ្នឹងគេឌឺអើយនាងឲ្យស្អាតណានាងរោមនាងឡើងសមាត់នាងក្រហមកញ្ចក់នាងស្រួចស្អាតអាហ្នឹងគេទៅលាបឲ្យសទៅណាគេទៅលាបមាត់ឲ្យក្រហមកញ្ចក់ឲ្យស្រួចឥឡូវវាស្រួចដូចចិត្តថ្នាមែនគេឌឺឲ្យចឹងណានាងហ្នឹងខឹងគេណាប៉ុន្តែមិនដឹងធ្វើម៉េចគេចឹងទៅខឹងគេមិនដឹងធ្វើម៉េចប្រអិនសួរថានាងចង់មកកើតដូចគេចឹងអីអត់ចង់អើបើចង់ត្រឡប់ទៅវិញកាន់សិល5ណាយកកុកនឹងមកដាក់ឲ្យកាន់សិល5កុកនឹងខំកាន់សិល5ហេតុតែប្រាថ្នាចង់ទៅជួបប្តីចង់ចេញពីកុកនឹងដែរណាប្រអិននោះព្រះកលាធ្វើជាត្រីងាប់មិនដាច់ស្ពីងមកសាក់ចិត្តមើលនាងនឹងសុខចិត្តបើថាត្រីរស់មិនស៊ីសុខចិត្តអត់ដាច់ពោះងាប់ឲ្យតែត្រីងាប់បានស៊ីដល់តែឃើញត្រីងាប់មកចឹកវាត់ត្រីនឹងពងរះខ្វោកប្រឡែងទៅវិញប្រអិនមកធ្វើទៀតធ្វើត្រីងាប់មិនដាច់ស្ពីងមកនាងឃើញត្រីងាប់មកកំពុងតែឃ្លានផងចឹកវាប់ប្រងស៊ីត្រីនឹងវាពងរះទៀតប្រឡែងទៅវិញអញ្ចឹងទៅនាងកាន់សិលជាប់ពីសិល5ហ្នឹងទៅកើតជាកូនអសលស្លាប់ពីហ្នឹងទៅកើតជាកូនអសលដល់ពេលបានអសលហ្នឹងត្រូវបានទៅប្រអិនណា
Cảm nó anh, niêng pinh cầm mông sát hơi. Cái ai rước phát đây, à xô là cầm lọc mông mà cổ nô. Chẳng thấy cái ai niêng bọc cầm rong phá ca. Từ rồi à xô là nà mùi để sát sẵn hà. Bà anh nó cho mọc bề cả là thua à xô là mùi cả chắc trọt. Cả chắc chương chí ta tiết. Mà cho tầm rong chua cho mùi bố à xô là cầm lọc không kê đai. Đó là bê cái ai bọc cầm rong phá ca. Nâng niêng mình bọc tư à xô là cầm lọc bọc tư à xô là cả chắc nô. Nisay virun nyau chẳng á, cái thanh niên rốt rốt nè akhat lẹ rốt rốt bạn xa nó ná, chim tiêu rốt rốt ọc nhau bởi tiêu thịt đá rốt rốt sạch nó ná, hồi niên rốt rốt bạn nó bằng bó tơ a sol cả cha năng, đòi chẳng tư, bó tơ lơ a sol nóng, bộ a sol cầm lọ hơi nâng, a sol chi a bốc khăn ngọt mong, ngọt anh hao yếu cho a sol khmen cầm lọ mà cơ nô, mình tơ lanh a cả cha chim chi ta luôn ai tiết chẳng, bạn có chạp niên nâng bay hò lang phót pi a sol mà tha, nâng á, men a sol cả cha đây mờ cho bác bà ăn xem không, giờ niên nâng tư than xua ban, tư nâng than xua nông tư, đó tư nâng than xua nông sọc sờ bay chỉ mui kê tam khâu chẳng thấy nhiều mới khen đây, nâng đào sa can sờ pram, chẳng nhôm nhiệt chia thà thôi bón bây giờ đã đai ná, cái thà ở đây bà pôn trọp sầm bát chỉ mui khnề cả đau, bà sân chỉ dương mình chia thà, ở đây nè thôi bà pôn một mình ri, rồi bà pôn nè thôi ở đây một mình ri. Anh nâng có bà bà đai thuê bọn thuê tiên mình trẻ thả lá. Phát đây nè thuê bọn thuê tiên bà bốn ở châu chất. Anh nâng chết gói bạch nè. Bởi bà bốn nè thuê tiên phát đây mình châu chất. Anh nâng chết gói bạch nè đài. Mai ơi có đói. Mai ơi khá lá. Nè thuê bọn thuê tiên hai con nó chơi thuê con kì mình màu tê. Kì mình châu chất tê kì chun lôi mai kì xa đây ai mai tiết. Ôi ta chun lôi mai khơi ta bọn thả ai ta đá chai. Ôi xa bái mình kết chai xa bái kết ta bọn lên chun đó. Đó tù được sắp tục thiết ở ta bàn lối khánh tê tờ ta chả. Bố bố ổn lối tiền lắm. Mà lo hỏi bữa mai nè chất bọn con nè chất mắn bọn thế. Cả chết cơ hội bạch nè. Mai nâng từ miền con nè chất bọn. Rì ai con nâng từ rô mai nè chất bạp. Cả mong xuống kì chỗ à thông. Khám ác dư ta đã thông xâm ra mà đào. Vì bố anh bật nà mai chất bạp. Chẳng bàn thà nè. Nè chất bọn. Xoay rô nè chất bọn. Chẳng bàn chân nôn phía miền phá đầy bà bốn pi nè. Phật đầy nâng pro, bà bốn nâng sầy. Rịp cả hỏi khá lạy phật đầy bà bốn ô tô mà tích tâm rộng. Hay xa lạnh khá nê khăn ná. Mà thua anh cùng bệnh xua rồi mong. Bà ông ơi bà ông khá nhóm bà ông nâng. Xa lạnh khá nê ná. Ở trong ai bài khá nê đấy trong ai cả chết cửa chụp khá nê rò rò chết ta thua mạch tư bà ông. Ê kết tư ta xua bệnh hành chắc nè nhóm nó. Bà ông xâm đành bạp. Tha xâm mẹ xa thiê xâm mẹ xây la xâm mẹ cha kia xâm mẹ bà nhà. Bà phát đầy bà bốn, trong ai chụp nha rò rò chết. Bà phát bốn nâng miên sử thiê, phát đầy miên sử thiê đài. Bà phát bốn càn sal, phát đầy càn sal đài. Bà phát bốn nâng thua tiên, phát đầy thua tiên đài. Bà phát bốn miên bà nha, phát đầy miên bà nha đài. Tầng pi nâng ao ta thua chứ môi khá nha chụp nha rò ta chết nâng. Hai bà phát bốn thua phát đầy mình châu rùm. Rư có phát đầy thua phát bốn mình châu rùm. À nâng chết cỏi bài khá nha hao. Chẳng bàn dây bì rương non tự dạ mà đong. Nên là dạo ba sọ co sang xa la hay nâng cốt an này xong đôi tất khá nê xa la hay nâng cốt an này xong đôi khá nê nhầm. Co sang xa la nâng. Rồi hai về thoại bà ông chơi tức tẹt khi nào ta cắt ta lơ bà hoa bà ông. Chơi tức hai tớ xa rạp xa la phó chà mây than xua nọ. Hồi chẳng tớ mô cơ liên tớ khơi xa la nâng tớ co xua tê vẹt thịt đà tầng lai than đi chia ra bò nà nà. Tê vẹt thịt đà tăng lai thần đi chìa rồi bó non được dạo ba sọ khu nhóm phóng nơi chạm quạt. Xôm ai phóng prap quạt phong. Ở chạp mau. Mô cơ liên cho tà lọc màu vĩnh có một xua prea thạp bò bất phóng đòi chìm rán. Mà nụ dương mình toàn xa lạp phong miên xa lạp phó chạm chăng tao miên tê phóng. Phóng thạp mô cơ liên. Này anh bàn khơi nhóm bàn đăng hai ta. Xâm bạch rồi bó non được dạo ba sọ nốt. Mấy cơ chạm bạch mô xua tà thạc quật thơ ấy tiết. Bạn mô cử liên thay dì ổ chà ná, mà nụ mần toàn xa lạp phong mên xa lạ kì phó chà môn. Chẳng tạm bất bôn chẳng ạ. Nhô mặt đăng nè nà nà trái kát chì tê và đà nâng á, xa lạ vì miên phó chà môn môn ổ hầy. Hay nhôm nà trái kát chì côn ọc nhà côn lộp chùm tê nóng ạ, kì thua vì la thông thông nông thú tư kát côn tê nông ạ. À nâng vì trái kàm bì chặt chà hình chẳng á nà. Vì thay dương kát nông sọc mà nụ nâng trái kát côn đó là về nhóm lập tới tất cả con nông nằm mòn hồi nhóm nà tự tìm đá tất cả không than xua nằm mòn nên thì dạo ba sọ không thua bọn thua tiên nhói bọn là bọn quát mục mình đã rì tê nhô mà ai ta phát đây thua tiên bọn mục cả nhau mà tha môn bà xong mà chăn này bà tiên nó còn mơn mục bọn mơn mục phát đây chăn chăng anh bà mơn mục bọn chăn lên chăng anh nhời bọn nâng mân mà sở mạ tiên sân mân mà bà kênh tiên mân mà sở đạp thoa thế thua bọn nhói nhói chứ luộc khá nè nằm mòn lên khá nè
ចាស់ចាស់ស្រមួលនៅគ្នាវិញបានគ្នាវិញទៅក្មួយឲ្យកុំឲ្យធ្វើបន់ឆ្លោះគ្នាអញ្ចឹងស្រមួលគ្នាបានគ្នាវិញហើយដល់តែពេលប្តីនឹងខំធ្វើបន់ញយញយស្លាប់ទៅទៅកើតក្នុងវិមាននឹងជួបជាមួយនឹងទេវធីតាយ៉ាងច្រើននៅសល់ប្រពន្ធលោកមកបិណ្ឌបាតប្រពន្ធឈរជាបចៅរមកណែចាប់ពីថ្ងៃហ្នឹងទៅខ្ញាណាឲ្យចង្ហាន់ឲ្យបាយអីទីនេះឈប់មកបិណ្ឌឈប់មកអីខ្ញាណាគេគ្រប់លោកអីទៀតទេជាបចៅលោកស្ដ
rus sala yo mo veng sal ko mon thveu tien ko mon thveu hai che pamat patich padasa dol neak datai srap te dol ngai slap neu te 7 thngai tiet dol thngai slap yum pabal mo panghan khluon ne khoeng phnaek sroh thaneang neang khnyom che yum pabal 7 thngai tiet trou mo yo chivit neang te neu ruh hai ancheng neu okas 7 thngai ni neang khom thveu bon te na ba neang mon thveu bon te neang mon aich te chuop padai ban te neang no srei tha anh mon chua kran ne pane bat samaul yum pabal te veng te Yum babal nung got out batter near neck come down by hope chat, but talk with talk a little weird jum wing going on take my yumabal my yoban. Don Bonman twirl, salmon twirl, soft night deep and pearl, yumabal mouth near pine, hiding jank there, look chap your near and tow brow. But young milk next rot and young slap the sack shall go, rico can't be down, but now plug knock, nunky chap your young time beside you that chap your pelung tagai. Chap your tongue, mental down the road, you're the Panghan Padaya Tan Susan, that pop, no be mock Paday Pongton, Kojimote, Vietida, Tip Kanya, Tip Absor Sat, Nian Nan Kern Paday, Borry Borders and Batup Sat, and then twine comes a pair Paday Bong, I chuck Yum Pong, Baka Yokim Ten Ru Alay, Bong, I chuck Yum Pong. Paday no, stay out the time the monk, Tane, Nian, Mung Appala, who pale high Nian, Yum and Achu Nian Bantite. Khyom đắc nom nieng ỏi can sal nieng mần thvơ sọh khyom nom nieng ỏi thvơ tien nieng mần thvơ sọh khyom nom nieng ỏi thvơ bon thvơ tien nieng mần thvơ hoy sok chet chluoh khnie tiet ke trâu râu samruol lai ban khnie hoy nieng neu ta mần sđap khyom nieng hien che patich padasa dol pikkhu song nieng hien te ruh sala dai ke thvơ thvai preah hoy tiet nieng thvơ kam nieng thngon nah khyom mần a chuoy nieng ban tiet te nieng te tam yatha kam nieng choh Day out chop the panet, yum babal, pray to coat by the lob mo wing, your ning nung chop mockrum, bock on the root, toll us up tonight, or ton band lag mo pong. I put a day no tan sue and on your mope day for pun pacal, check by Canadian Diana. Drop some bad room, Canada down at band day. But don't you know how he told them in the theatre at last, which you move near young band band. Young band, you need mercy, tie with your non prayer, don't you say tie moiki how ta ton the cats it tie. ធនកសិទ្ធិជាកម្ពុជានេះមានមួយដែរពីសម័យព្រះដែលទ្របសម្បត្តិនិងផ្ទះវាមានរបស់គាត់លឹះវាំងស្ដាច់ញោមទ្របសម្បត្តិធនកសិទ្ធិនេះណាទ្របសម្បត្តិលឹះវាំងស្ដាច់ទៀតប្របាទពំពិសានាំអាចិត្រត្រូវទៅលេងផ្ទះហ្នឹងទៅលេងផ្ទះសិទ្ធិហ្នឹងក្រាន់តែជាងផ្ទះគាត់រៀបសិទ្ធិថ្មកែវផ្លេកហើយក្នុងផ្ទះគាត់ហ្នឹងមិនបាច់ឲ្យភ្លើងឲ្យមានពលឺទេហ្មង ហើយជាក្រានបាយគាត់មានថ្មហ្នឹងមានកម្ដៅដាក់ទៅឆ្អិនគឺថារបស់គាត់សិតរបស់ពិសេសមានតម្លៃក្នុងជំនាន់ហ្នឹងអាចិត្រត្រូវមើលថាចំកន្លែងនេះស្អាតជាងវាំងទៀតវាំងប្របីដែរអត់ស្មៅផ្ទះហ្នឹងអាចិត្រត្រូវចំចិត្តជាមើលថាអញបានធ្វើស្ដេចអញមកវាយយកផ្ទះហ្នឹងចំចិត្តអញ្ចឹងសិទ្ធិនឹងមានកម្ពូលមហាមានអមនុស្សជាយៈនៅគ្រប់ទិសទាំង 8 ยิมដេញចោលមិនអោយលួចបានណាញោមមកពីអីមកពីជាតិមុនគាត់អញ្ចែពីអតីតពីដើមឡើយមកពីអ្នកបងប្អូនពីអ្នកបងគាត់ជាក់ផ្ទៀងទៅវាហូរទឹកមកមិនបាច់ចាំពូតខ្លាំងឲ្យច្បាច់បន្តិចៗក៏ហូរទឹកបានណាជ្រះថ្លាឃើញលោកចែកគ្នាឆាន់ហ្នឹង គាត់ក៏យកឲ្យចំណែកប្អូនហ្នឹងប្រគេនទៅលោកទៀតហើយដល់ប្រគេនហើយទៅនឹកថាអញទៅដល់ផ្ទះអញជូនបុណ្យទៅប្អូនបើប្អូនមិនព្រមទេចាំអញសងអំពើថ្មីក៏មកដល់ផ្ទះប្រាប់ថាប្អូនអើយបងមកពីចំការប្អូនថាបងឯងមកមិនកាប់អំពើមកហូបថាកាប់មកពីដើមដែរប្អូនប៉ុន្តែជ្រះថ្លាប្រគេនលោកអស់ទៅចំណែកប្អូនឯងក៏ប្រគេនដែរបើប្អូនឯងចង់បានបុណ្យយកបុណ្យបើប្អូនឯងចង់បានអំពើចាំបងរំអំពើសងប្អូនហ្នឹងក៏ចង់បានបុណ្យបងហ
ាអាណាព្យាបាលជាឪពុកបងឯងកុំទៅបួសបងនឹងជ្រះថ្លាថាចង់ទៅបួសសុំលាប្អូនទៅបួស
ចឹងទៅក៏លាបានទៅបួសទៅប្អូននឹងឯងក៏នៅផ្ទះម្នាក់ឯងទៅក៏ទំអូនទំអែប្រាប់បងបងឯងទៅបួសរួចចាក់ទុកហើយប៉ុន្តែប្អូននៅមានទុកតែត្រូវធ្វើម៉េចបានបងនឹងប្រាប់ថាប្អូនឯងបើចង់បានបុណ្យប្អូនឯងយកទ្រព្យសម្បត្តិនឹងធ្វើជាកុដប្រគេនលោកមួយទៅចឹងគាត់ក៏បានជ្រះថ្លាធ្វើកុដដល់លបានធ្វើកុដចឹងទៅធ្វើកុដក្រឹកក្រែងថ្វាយចឹងទៅបានបុណ្យបានអានិសង្សទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរញោមហើយហើយដល់ចុះពីឋានសួគ៌មកវិញមកមកកើតជាសេដ្ឋីនឹងបានកសាងបន្តទៀតណាកសាងបន្តទៀតកសាងជាកុដជាអីចឹងណាដល់ទៅពេលអានិសង្សដែលកសាងកុដតាំងពីសម័យនោះបានជាគាត់កើតមកជាធនកសិទ្ធិដែលមានទ្រព្យសម្បត្តិច្រើននឹងដោយសារអានិសង្សដែលគាត់កសាងកុដប្រគេនលោកក្នុងសម័យនោះរឿងរ៉ាវវែងច្រើនជាតិប៉ុន្តែយើងសង្ខេបដោយខ្លីហើយចំណែកដែលទ្រព្យសម្បត្តិគាត់ចោលលួចមិនបាននឹងពេលដែលគាត់កើតជាសិទ្ធិនឹងជាតិបន្ទាប់មកកើតជាសិទ្ធិអ្នកមាននឹងគាត់និមន្តប្រសងមកសម្ដែងធម៌ទេសនានិមន្តព្រះមកគាត់ដាក់ប្រដាប់បូជាធម៌នៅនឹងមានមាសពេជ្រហើយដល់ពេលអ្នកស្ដាប់ធម៌ណាក្រយកមិនតិចទៅគាត់ឲ្យយកដល់ថ្ងៃមួយគាត់យកកែវមณีម្ដុំយកមកដាក់គាត់ជ្រះថ្លាខ្លាំងពេកដាក់កែវមณีម្ដុំទៅស្ទើរតែមានលោកចោលមកហ្មងមកស្ដាប់ធម៌ដែរអង្គុយនៅឯណានោះទេប៉ុន្តែឃើញកែវមณีនឹងអង្កលកណ្ដាចិត្តគេព្រោះធម៌គេណាឃើញកែវមณีគេព្រោះធម៌អង្កលបន្តិចម្ដងមកឲ្យក្បែរកែវមณีនឹងចងថ្នក់រួចស្រេចហ្នឹងឲ្យតែរៀងប្រហែលបន្តិចលោកយកកែវមณีដាក់ថ្នក់បាត់ស្រីចេញទៅវិញទេត្រូវបាត់ដៃបាត់ជើងចេញទៅបាត់តាមប៉ិនសិទ្ធិឃើញតែទាំងអស់ប៉ិនតែខ្លួនគោរពពធមិនហ៊ានមាត់មិនហ៊ានមាត់ប៉ិនតែខឹងហ្មងខឹងថាចៅហ្នឹងវាមិនគួរណាផ្កើនៅថ្នាក់ហ្នឹងសោះនឹងមុខអញហ៊ានធ្វើប៉ុណ្ណឹងអញ្ចឹងគាត់ខឹងណាស់គាត់សុំធ្វើបន់លើកហ្នឹងប្រាថ្នាទ្រព្យសម្បត្តិខ្ញុំបើសិនជាអ្នកណាមួយមកយកបើខ្ញុំមិនឲ្យសុំកុំឲ្យយកបានគ្រាន់តែអានិសង្ឃគាត់ប្រាថ្នាប៉ុណ្ណឹងចាប់ផ្ដើមពីពេលហ្នឹងមកទ្រព្យសម្បត្តិគាត់ចៅលួចលែងបានជាជាតិចុងក្រោយគាត់កើតជាធនកសិទ្ធិហ្នឹងទ្រព្យគាត់គេលួចអត់បានទេញោមឲ្យនិយាយកាត់រំលងទៅទៀតដល់ពេលប្រពំវិសានឹងសកុតបាត់ទៅឡើងអាចិត្រត្រូវជាស្ដាច់អាចិត្រត្រូវលើកតបទៅច្បាំងយកទ្រព្យសម្បត្តិគាត់នឹងមែនថ្ងៃឧបោសថគាត់មកវត្តគាត់មកវត្តទៅអត់នៅផ្ទះអានេះលើកតបទៅដល់អាតបតម្រៃតបសេះវាចាំងជាមួយអាកញ្ចក់នៅជាងផ្ទះនោះឃើញតម្រៃសេះបោលទៅក្នុងនោះមកវិញអាតម្រៃសេះខាងក្រៅនោះវាខ្លាចទៅវាទុចអាមុខទុចទៅអាក្រួយមកជន់អាមុខនោះអាមុខស៊ូទៅជន់អាក្រួយប្រកាច់ប្រកិនគ្នាដួលរៀលទាំងអស់ហើយអមនុស្សនំចេញមកទ្រាំដីដេញតបសេះតបតម្រៃរត់ជន់គ្នាពួកតបលោតពីលើខ្នងសេះរត់ផាស់កញ្ញាំទៅរត់តាមផ្លូវស្ដាច់នឹងក៏រត់តាមផ្លូវទៅទៅជួបម្ចាស់ផ្ទះគេដើរមកពីវត្តយ៉ាងរំភើយហើយសួរព្រះអង្គយាងមកពីណាហីលោកសិទ្ធិលើកតបដេញវាយគេហើយមកធ្វើសួរទៅគេថាមកពីណាទៀតទេខ្ញុំព្រះអង្គមកពីវត្តតែអត់មានដឹងរឿងអីទេហាលើកតបដេញវាយគេច្បាស់ណាស់អញ្ចឹងមានព្រះអង្គទៅយកទ្រព្យសម្បត្តិខ្ញុំមែនទេអើយើងទៅយកផ្ទះណាឯងហ្នឹងហើយណាឯងលើកតបដេញវាយយើងអាខ្ញុំព្រះអង្គទៅវត្តទេព្រះអង្គឲ្យទ្រព្យខ្ញុំបើមិនឲ្យទៅណាយកក៏អត់បានដែរបើព្រះអង្គមិនជឿសាក់ដកអញ្ជៀនមើលខ្ញុំមិនឲ្យព្រះអង្គដកអត់បានទេអាចិត្រូវស្ទុះមកដកអញ្ជៀនហ្នឹងដកដាំដោលត្រឡប់ត្រលិនលូតប្រមាណជាន់ក៏ដកមិនរួចបានព្រះអង្គនឹងណែស្ដាច់សិទ្ធិនឹងថាម្ដងទៀតឥឡូវខ្ញុំព្រះអង្គឲ្យព្រះអង្គហើយព្រះអង្គដកមកដករពុតខ្សុចបានដឹងជ្រះថ្លាសេដ្ឋីនឹងនឹកឃើញអញ្ចឹងថាអំពើលោភលន់ទាំងអស់នេះក៏វាគ្មានប្រយោជន៍អីប្រមាណគាត់មកតែនឹងស្លាប់គាត់វេអដែងផ្ទះគាត់នឹងថ្វាយវិមាននឹងទៅដល់ស្ដាច់ត្មងទៅគាត់ចូលកាន់សិល8ចូលវត្តចូលវាគាត់លែងខ្វល់គិតតែពីបន់កសល់ទៅគាត់ក៏មិនក្រមិនខ្វះអញ្ចឹងលើកឡើងពីសេដ្ឋីមួយនឹងដែលមានទ្រព្យសម្បត្តិច្រើននឹងក៏ដោយសារការកសាងគាត់ដែរណាញោមណាចឹងការកសាងកុដប្រយោជន៍សម្រាប់ប្រើបច្ចុប្បន្នផងអនាគតសម្រាប់យើងកើតឡើងមានផ្ទះភូមិទំនុំខ្ពស់គ្រប់គ្នាមានដីមានធ្លីមានកន្លែងសពបែបយ៉ាងគ្រឿងដីគ្រឿងនៅតុទូតាំងរនាំងវាំងននកទេលខ្នោយភួយមុងឈាមចំប្រេព្រំអត់ខ្វះអត់កលាស់ប្រទេសតែមានរត់ទទួលទានក៏ចេះតែមានបានកើតការវិលគុំដោយសារអានិសង្ឃកុដប៉ុន្តែរឿងកុដនឹងសម័យព្រះមានកុដមួយនោះធ្វើផ្លិចប្រក់តបូលញោមប្រយ័ត្នផ្លិចប្រក់តបូលមានកុដមួយនឹងធ្វើផ្លិចប្រក់តបូលឲ្យចិត្តហើយម្ចាស់គាត់នឹងវាអាឡ័យទៅលបុលការងារផ្សេងទៅក៏ទុកចោលអញ្ចឹងសិនហើយដល់ទៅលោកចូលទៅនៅលេងលោកព្រះរហន្តលោកទៅនៅនឹងដល់តែអាដូវភ្លៀងទៅទេវតាឃើញមេឃភ្លៀងមកខ្លាចទៅទឹកលោកព្រោះអត់តន់ចិត្តតបូលបជិះភ្លៀងនឹងចេញពីភូមិនឹងឲ្យអស់អញ្ចឹងមកបរិវេណជុំវិញភូមិទៅនឹងកុំឲ្យតែមានភ្លៀងប្រជាជនឡើងឆ្ងល់ចុះស្រុកគេភ្លៀងហើយមិនក៏ស្រុកយើងមិនព្រមភ្លៀងសោះរហេតផលទៅសួរព្រះទៅបានដឹងថាអមកពីធ្វើគាត់ប្រក់តបូលអត់តន់ចិត្តចឹងញោមមើលតបូលផងតែតបូលអត់តាន់ចិត្តមេឃអត់ងាយភ្លៀងទេណាប្រយ័ត្នដោយរឿងហ្នឹងណា
ចឹងអានិសងច្រើនណាស់លើកឡើងមកប៉ុណ្ណេះហើយធ្វើបន់ឆ្លងហ្នឹងក៏មិនបានបកស្រាយអីវែងទៀតដែរពីព្រោះថាឆ្លងគឺទឹកចិត្តយើងឲ្យដាច់ស្លាស់ពីរបស់យើងដាក់ជារបស់សងអាហ្នឹងឲ្យឆ្លងណាញោមណាហើយបើធ្វើឲ្យនៅតែប្រកាន់ហួងហែងកត់អញសាលាអញអាហ្នឹងមិនតាន់ឆ្លងទេបើយើងលះឲ្យផុតពីរបស់អញប៉ុណ្ណឹងឲ្យឆ្លងចឹងបន់កសលដែលបានកើតឡើងសូមមកទិសចែកចាយផ្សាយជូនដល់អតីតព្រះចៅអធិការគ្រប់ចំនួនព្រះគ្រូសោតឆ្វេងសោតស្ដាំប្រសងគ្រប់ព្រះអង្គហើយនឹងអតីតអាចារ្យគណៈកម្មការដែលដឹកនាំកសាងនៅក្នុងវត្តមានគុណបំណាច់ចំពោះជាតិសាសនានៅទីកន្លែងនេះសូមឲ្យបានទទួលអធិមនុញ្ញផលឯញោមញាតិពុទ្ធបរិស័ទដែលបានអញ្ជើញមកសិតតែមានមកកងដូនតាចឹកចែសៅហៀទាអ៊ីពេកៅកងសៅអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុតិយទូតតាលាយលាដែលបាក់បែកចែកឋានទៅសូមឲ្យនាំគ្នាមកទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាឯអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសអ្នកយានជំនិះជីដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងអ្នករៀបចំចាត់ចែងទីកន្លែងតាំងពីអ្នកជើងចក្រានជើងឆ្នាំងលៀងចាំងឆ្នាំងចិត្តចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លន់អ្នកស្លុកបងប្រហុកអំបិលវិជ័យទាំងចាស់ទាំងក្មេងជាវិជ្ជាវិជ្ជៈអ្នកខលខ្វាយរត់ទៅបំរើភឿបំរើប្រសងក្នុងកម្មវិធីបុណ្យអ្នកចូលចាប់អ្នកផលទៅផ្ទះវិញបាត់ហើយក្តីក្នុងទីនេះក្តីសូមឲ្យទេវតាថែរក្សាការពារញោមញោមទាំងអស់គ្នានឹងឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនប្រគុណម្ចាស់គ្រប់ព្រះអង្គសូមឲ្យសាងភ្នួសបួសបានរហូតរស់ជាតិកុំឲ្យអង្គណាសឹកបានឲ្យសោះកុំឲ្យមានជំងឺកុំឲ្យឈឺកុំឲ្យអាពាធបៀតបៀនញោមញាតពុទ្ធបរិស័ទដូចទទួលទានមានបានកាត់កាលវិលគុំតេជៈដែលជុំជួបតែនឹងព្រះប្រទះតែនឹងធោះជួបតែអ្នកល្អជួបតែសប្បុរសបើមានកូនចៅសិតតកូនល្អប្រកបដោយធោះទៅទីកន្លែងណាវាបងឧបសគ្គគ្រោះថ្នាក់មោះមីភ័យអសន្នកុំឲ្យកើតមានដល់ញោមឡើយឈ្នះអស់មាសត្រូវទាំង8ទិសកុំឲ្យមានកិច្ចណែននិន្ទាឈ្នះនេះគំនុំគុំគុណព្យាបាទបៀតបៀនចាក់ចុចអុចអាចបណ្ដាលដុតពលរលពុតចាក់ដោតចោតប្រកួតប្រកាន់មូលប្រកាច់មើលងៃចំអកលោកលើឌឺដងដៀបដាំទុញតល់ចាញ់ខ្ចាល់អ្វីឡើយទៅទីកន្លែងណាទេវតាថែអាសាការពារឲ្យសុខចម្រុងចម្រើនប្រាថ្នាអ្វីណាមួយនៅក្នុងចិត្តគិតខ្សឹបខ្សឹបដែលអាត្មាមិនបានដឹងទេនោះសូមឲ្យសេចក្តីប្រាថ្នាខ្សឹបខ្សឹបរៀងខ្លួននោះបានសម្រេចដោយគោលបំណងការថ្លាថ្លែងសម្ដេចបណ្ឌិតសន្និបាតចប់អេវ៉ាំងទុសា